ឆ្ងល់ចេះថាសម្រាប់ប្រជាជនទូទៅតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អប់រំទូមានយ៉ាងណាដែរអនុថែសូមនិសច្ចនីអរប្រគុណណាស់ប្រគុណម្ចាស់ដ៏ចម្រើនអើយសម្រាប់មនុស្សសត្វទូទៅប្រជាជនទូទៅព្រះអង្គទ្រង់ឲ្យចែកវ័យនឹងជា3ទី1បឋមវ័យឲ្យយើងខំរកចំណេះវិជ្ជាដាក់ខ្លួនហើយទី2ហ្នឹងគេហៅថាមជ្ឈមវ័យព្រះអង្គឲ្យខំប្រឹងរកទ្រព្យសម្បត្តិទុកទំនុកបំរុងក្រុមគ្រួសារនឹងខ្លួនព្រមទាំងកូនចៅហើយដល់ទី3ហ្នឹងគេហៅថាបច្ឆមវ័យគេហៅថាវ័យចុងក្រោយវ័យចុងកតុយហើយហ្នឹងអាហ្នឹងត្រូវតែរកបុណ្យកុសលដាក់ខ្លួនសូរិយាទុនទេជ្រេទុនទៀបរៀបអស់ស្ដង់គុតអលុតប្រសូសែងទៅហើយបើអញ្ចឹងព្រះអង្គនឹងទ្រង់ឲ្យយើងនឹងរកទ្រព្យសម្បត្តិគឺបុណ្យកុសលដាក់ខ្លួនអញ្ចឹងសេចក្តីនឹងវាមាន3អញ្ចឹងណាញោមឲ្យចែកវ័យនឹងជា3វ័យដំបូងឲ្យរកចំណេះដាក់ខ្លួនត្បិតថាតើអត់មានចំណេះទេពិបាកក្នុងការរកទ្រព្យណាស់វាអត់ជំនាញទៅទៅចំនួនក៏វាអត់ចំណេញបើអញ្ចឹងតើតែមានចំណេះព្រះអង្គមិនឲ្យខ្ជិលឲ្យសោះអលសសកុតោធនំបើយើងខ្ជិលអលសសកុតោសបាំងបើយើងខ្ជិលមិនខំរៀនវាអត់មានចំណេះអសបសកុតោធនំហើយបើអត់មានចំណេះទៅរកទ្រព្យក៏វាអត់បានអធនសកុតោមិត្តតាំងហើយតើអត់មានទ្រព្យគេមិនសូវរាប់អានទេមនុស្សយើងបើមានទ្រព្យសម្បត្តិច្រើនសបោញាតិមិត្តសបោមិត្តភក្តិណាសបោមែនហើយតែយើងក្រទ្រព្យសម្បត្តិមិនសូវមានមិត្តភក្តិប្រមាណទេហើយអមិត្តតាសកុតោសុខំតែមិនសូវមានមិត្តមានភ័ក្រហ្នឹងក៏វាមិនសូវមានសេចក្តីសុខដែរខាងលិចមិនត្រូវជាមួយខាងជើងមិនត្រូវជាមួយវាក្រញាតស្រួលស្រួលវាក្រទាំងកូនទៅទៀតផងមានមួយពីរវាមិនប្រកបដោយកន្លងធរទៅទៀតអញ្ចឹងវាអត់សុខអសុខាសកុតោសិវាំងហើយបើរវល់ខ្វះព្រឹកបានល្ងាចខ្វះល្ងាចបានព្រឹកបបួលទៅធ្វើបុណ្យឯណាងបានបបួលទៅស្ដាប់ធម៌ឯណាងកើតបើអញ្ចឹងទៅរនិព្វានក៏មិនឃើញដែរបានព្រះអង្គឲ្យវ័យដំបូងហ្នឹងឲ្យរកចំណេះដាក់ខ្លួនសិនដំដែកតន់នៅក្តៅបដៅមនុស្សតន់នៅក្មេងអញ្ចឹងរកចំណេះដាក់ដល់ទៅវ័យទី2ព្រះអង្គឲ្យមនុស្សយើងខំរកទ្រព្យសម្បត្តិដែលព្រះអង្គទ្រង់សម្ដែងឧទ្ធានសម្បទាឲ្យដល់ព្រមនៃការខិតខំប្រឹងរកទ្រព្យសម្បត្តិអរិយកសម្បទាបានទ្រព្យសម្បត្តិមកឲ្យថែរក្សាការពារកុំឲ្យខ្ចាត់កុំឲ្យបាត់កុំឲ្យបងទៅកុំឲ្យសែបគប់នៅបាបមិត្តទៀតកល្យាណមិត្តតាឲ្យសែបគប់រកតែអ្នកល្អល្អបានណាសែបគប់អ្នកចេះអ្នកដឹងអ្នករៀនអ្នកសូត្រអ្នកធ្វើការល្អទៅកូនយើងក៏វាល្អទៅតាមនឹងដែរហើយដល់មួយទៀតទៅសមៈជីវិតាចាយវាយនឹងឲ្យប្រុងប្រយ័ត្នដែរកុំឲ្យបាន10ចាយ20បាន20ចាយ30ក៏វាអត់មានសល់ដែរអញ្ចឹងព្រះអង្គជាសេដ្ឋកិច្ចវិទូមួយប្រកែណាពីព្រោះក្បួនសេដ្ឋកិច្ចពិភពលោកអនុលោមចូលក្នុងឧទ្ធានសម្បទាអរិយសម្បទានឹងគឺទិដ្ឋធម្មិកថាប្រយោជន៍នឹងទាំងអស់ដែលសេដ្ឋកិច្ចរីកចម្រើនទោះតែគេមិនដឹងថានឹងជាធម៌ព្រះក៏ប៉ុន្តែគេកំពុងតែអនុវត្តតាមនឹងដោយធម៌ព្រះនឹងឯងញោមញាតិពុទ្ធបរិស័ទនឹងវ័យទី2ឲ្យខំប្រឹងរកទ្រព្យសម្បត្តិមិនឲ្យត្អូញត្អែតែព្រឹកថាល្ងាចត្រូវតែប្រឹងដល់ទៅវ័យទី3ញោមហើយពេលព្រឹកដើរជើង4ថ្ងៃពេញសំនួនដើរជើង2ថ្ងៃអាសៀលជប់រស៊ីឈ្មោះញីរៀបស្មាដើរជើង3ប្រកេះទូលសំឡីភ្នែកមកតបដល់វ័យទី3ប្រកេះទូលសំឡីសក់សប្រងព្រាតដាក់វ៉ែនតាមួយទៀតភ្នែកឡើងមកតបកាន់ឈើច្រត់មួយជើងឡើងដោះមួយទៀតដល់3ណាហើយវ័យប៉ុណ្ណឹងហើយខេងខាងខេងខាក់ឃើញគេបន់សពពី3ថ្ងៃសិតតែអាយុសកសកឯងដែរជាតែប្រហោងពោះឯងមិនដឹងថ្ងៃណាទេបើអញ្ចឹងមួយថ្ងៃយាយខ្លះគាត់ថាគាត់នឹងមិនដឹងថ្ងៃណាទេដេកគុណអើយមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាថាញោមឯងគ្រាន់បើជាងអាត្មាបើមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាកន្លះខែបានកោម្ដងហើយបើញោមឯងមួយថ្ងៃកាត់មួយថ្ងៃកោដោះតាន់ក៏អីហើយអញ្ចឹងញោមខ្លះគាត់ថាគាត់នឹងវាឈឺជាឈឺជាមិនដឹងថ្ងៃណាមកទៅនឹងស្លាប់ហើយហើយកិច្ចមិនផុតទេទាំងញោមញាតិទាំងអាត្មាគាត់តែយើងមិនសូវហ៊ាននិយាយព្រោះឮតែសេចក្តីស្លាប់នោះដូចជាមិនចង់សោះក៏ប៉ុន្តែប្រគិតឲ្យមែនតែនទៅញោមញាតិក៏កិច្ចមិនផុតប្រគុណម្ចាស់ដែលនៅក្បែរអាត្មានេះក៏កិច្ចមិនផុតពីព្រោះអង្គណាទៅមហាថែភាសាចាស់ជាងអាយុច្រើនជាងត្រូវតែទៅមុនអ្នកក្មេងចឹងដែរអាត្មាអនុថែនៅតាមក្រោយប៉ុន្តែបើចិត្តវិញណាញោមញាតិកិច្ចមិនផុតពីស្លាប់គ្រូម្ចាស់មហាថែក៏កិច្ចមិនផុតពីស្លាប់អត់តាអាត្មាមួយទេដែលវាមិនស្លាប់វាមិនដឹងថាស្លាប់ទៅធ្វើអី ក៏ប៉ុន្តែទោះបីយើងមិនចង់ក៏កិច្ចមិនផុតដែរបើអញ្ចឹងវ័យទី3វ័យចុងក្រោយមានតែផ្លូវរសិលរទាននេះខ្មែរយើងមានទម្លាប់ល្អអ្នកនៅពីក្មេងខលខូចយ៉ាងម៉េចក៏ដោយតែចាស់ទៅរវត្តរវ៉ារសិលរទានអានឹងប្រពុតទ្រង់សំដែងវ័យទាំង3ហ្នឹងអប់រំមនុស្សឲ្យខំធ្វើបុណ្យយ៉ាងនឹងឯងអញ្ចឹងទៅប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអីប្រភៈអញ្ចឹងសោះប៉ិនបកស្រាយធម៌ណាញោមស្រួលស្ដាប់តែហ្មងស្មានតែមិនកើតទេតាដល់ពេលបកស្រាយបាច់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 មកនឹងឯងច្បាស់លាស់តែហ្មងអញ្ចឹងវ័យទាំង3ហ្នឹងយើងត្រូវប្រើប្រាស់ឲ្យសមរម្យណាញោមតែប្រើប្រាស់ខុសគឺមិនប្រសើរទេអញ្ចឹងហើយបានជាក្នុងពេលនេះអ្នកម្ចាស់ទានប្រធានបុណ្យរួមជាមួយយាយតាទាំងអស់បងបានប្រជុំគ្នាប្រារព្ធធ្វើបុណ្យបច្ច័យ4ដើម្បីជាកំណប់ទ្រព្យគប់កប់ទុកសម្រាប់ខ្លួនឯងតទៅខាងមុខទៅទៀតហើយអញ្ចឹងខ្ញុំកណាឆ្ងល់បន្ថែមទៀតអនុថែឆ្ងល់បច្ច័យ4ហ្នឹងមានន័យថាម៉េចដែរអនុថែសូមនិមន្តបកស្រាយបច្ច័យបច្ច័យធ្លាប់ឮគេហៅលុយ4ហ្នឹងប្រហែលជា400ក៏មិនដឹងដែរសូមជ្រាបអីបច្ច័យហ្នឹងលុយបច្ច័យ4ហ្នឹងលុយ400អីបច្ច័យ4មិនត្រូវទេអនុថែបកស្រាយហ្នឹងបែបមិនស្រួលទេណោះញោមញោមខាងក្រោយនោះក៏គាត់អស់សំណោចដែរគាត់ថាសំបីកណាមដែរមើលសភៅក៏ដឹងតែខុសដែរឥឡូវមិនត្រូវទេអនុថែសូមបកស្រាយមួយសាទៀតជំនួយក៏មិនថាស្រាយបកណាវាទៅជាបកឲ្យស្រាយហ្នឹងវាមិនជាប់ចំណងមិនពិបាកព្រោះមិនទាន់ស្រាយផងបកឲ្យមិនអញ្ចឹងណាប្រគុណម្ចាស់មុននឹងបកស្រាយសូមសួរមួយសិនអ្វីដែលអស់ហើយបែរទៅជាចាប់ផ្ដើមមានវិញសូមនិមន្តឆ្លើយអស់ហើយចាប់ផ្ដើមមានវិញយើងថាអស់ប៉ុន្តែវាទៅជាចាប់ផ្ដើមមានទៅវិញសូមនិមន្តឆ្លើយឆ្លើយត្រូវបានរង្វាន់នោះមានរង្វាន់អម្ចាស់អើយជួយគ្នាមិនចែកគ្នាណាហ្នឹងហើយអស់ហើយបែរទៅមានវិញអីទៅណោះមកហូបដែលញោមញោមហូបហើយចាប់តែមកសន្ទុះគេយកមកទៀតត្រូវឲ្យខុសអនុថែអាហ្នឹងវាមិនតាន់អស់ហើយវានៅកន្លែងចុងភៅនៅមានថាអានេះវាអស់អស់ហើយមកហូបមែនតើតែវាអស់ទៅវាអត់ដែរបើជាគុណម្ចាស់ទេសនាចប់មិនស្រួលអត់ដែរអីចឹងអស់បែរទៅជាមានតើអ្វីអស់ហើយបែរទៅជាមានវិញយើងហៅថាអស់ប៉ុន្តែតាមពិតមិនអស់ទេវាទៅជាចាប់ផ្ដើមមានទេតាសូមនិមន្តឆ្លើយអីចេះអូនឹកឃើញហើយសោចអស់សំណោចអស់សំណោចបែរជាសោចអេសអេសអេសត្រូវឲ្យខុសអនុថែអត់ត្រូវទេពីព្រោះសោចវាមិនមែនសោចអេសអេសទេអ្នកខ្លះហាហាអ្នកខ្លះហោហោអញ្ចឹងបើថាសោចមិនបាច់អេសអេសបានវាត្រូវព្រោះយើងថាអស់សំណោចអីបើអស់ហើយមិនក៏ចេញមកហះហះបើអស់បានអីសោចអស់ទៅចាប់ផ្ដើមមានទៅវិញអញ្ចឹងវាគួរតែហៅថាមានសំណោចណាប៉ុន្តែគេហៅថាអស់សំណោចអញ្ចឹងដែរហើយបើអញ្ចឹងចម្លើយហ្នឹងត្រូវឯរង្វាន់ដែលត្រូវបានហ្នឹងទឹកសុទ្ធមកដបនឹងមុខហ្នឹងនិមន្តឆាន់ទៅហើយអរគុណណាស់សូមឲ្យទេវតាទសបរមីវត្ថុស័ក្តិសិទ្ធិនៅឃុំសង្កាត់កដោលដុំអាត្មាលឺអានថាកដោលដុំមិញអីទេវតាទសបរមីសង្កាត់កដោលដុំទេវតាថែអាសាបារមីភ្នំស្រួចភ្នំស្រង់ដែនដីខេត្តកំពង់ស្ពឺដែនដីប្រជាណាចក្រកម្ពុជានឹងជួយដឹងជួយឮថាប្រគុណម្ចាស់ឆ្លើយត្រូវសំណួរនឹងហើយបីបាច់ថែអាសាការពារប្រគុណម្ចាស់នឹងឲ្យបួសរហូតកុំឲ្យសឹកឲ្យសោះរាល់រាល់ជាតិសាធុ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 អូយបខំឲ្យសាធុទៀតញោមណាអរប្រគុណណាស់ញោមញាតិពុទ្ធបរិស័ទពាក្យខ្មែរយើងគេហៅថាបច្ច័យ4ប៉ុន្តែតាមការពិតបច្ច័យបច្ច័យហ្នឹងយើងចេះថាលុយបល័យវាមិនមែនលុយទេវាជាគ្រឿងអាស្រ័យបល័យថាបច្ចយៈហ្នឹងយើងហៅតាមបល័យคล้ายមកទៅជាខ្មែរយើងថាបច្ច័យបច្ច័យប្រែថាគ្រឿងអាស្រ័យគ្រឿងអាស្រ័យគ្រឿងសម្រាប់ប្រើប្រាស់ជំនួសដែលយើងត្រូវការខ្វះខាតបំពេញសេចក្តីខ្វះខាតរបស់យើងវាមាន4វាមាន4ហ្នឹងកុំឲ្យច្រឡំណាញោមព្រោះអាត្មាហ្នឹងឮគេច្រឡំញយដែរប៉ុន្តែពេលខ្លះក៏ហ៊ានប្រាប់ពេលខ្លះក៏មិនហ៊ានប្រាប់ឯងអង្គុយតែស្ងៀមទៅមានអ្នកម៉ូតូដប់មួយគាត់និយាយប្រាប់អាត្មាដេចគុណណាមនុស្សឥឡូវធ្វើបច្ច័យ4អត់ត្រូវអាត្មាថាម៉េចហ្នឹងញោមតាកណាបល័យជើងចាស់ គាត់ថាបច្ច័យ4ឆ្នាំ4ចាន4កទេល4ខ្នើយ4សាដក4លោក4វត្តលោក4អង្គអាហ្នឹងបានហៅបច្ច័យ4ហើយឥឡូវហ្នឹងមុនលោកលពិចលពីសមក5 6អង្គក៏មានខ្លះសាដកមិនទាំងគ្រប់4ផងឯងបច្ច័យ4ដែរអបើអញ្ចឹងយល់ច្រឡំហើយប៉ុន្តែអាត្មាមិនហ៊ានថាពាក្យថាបច្ច័យ4មិនមែនលោក4អង្គទេហើយក៏មិនមែន4វត្តដែរមានន័យថាលោកប្រមាណអង្គក៏ដោយប៉ុន្តែមួយអង្គត្រូវបានរបស់4មុខមួយអង្គត្រូវបានរបស់4មុខហើយបើលោកដល់4អង្គបានទាំង4អង្គហ្នឹងទៅបច្ច័យ4ប្រគេន4អង្គហើយបើសិនជាលោកដល់10អង្គបច្ច័យ4ប្រគេនលោក10អង្គហើយបើ100អង្គបច្ច័យ4តម្រូវ100អង្គបានន័យថាក្នុងមួយអង្គបាន4មុខបានអីខ្លះបច្ច័យទាំង4ហ្នឹងគឺទី1បណ្ឌបាតបច្ច័យទី2ជ័យវរៈបច្ច័យទី3សេនាសនៈបច្ច័យទី4គិលានភេសជ្ជៈបច្ច័យក្នុងមួយអង្គវាបានទាំង4មុខហ្នឹងអាហ្នឹងគេហៅថាបច្ច័យ4ហើយបណ្ឌបាតបច្ច័យស្អីគេគ្រឿងហូបមានបាយមានទឹកមាននំមានចំណីមានត្រីមានសាច់មានផ្លែឈើមានបង្អែមមានចំអាបខាតនីយអាហារភោជនីយអាហារសម្រាប់យាយតាហូបឬសម្រាប់ប្រសង់ឆាន់គេហៅបណ្ឌបាតបច្ច័យអញ្ចឹងក្នុងមួយអង្គបានឆាន់ហើយយាយតាក៏បានហូបហើយដល់ទី2ជ័យវរៈបច្ច័យបើគ្រឿងយាយយាយតាតាមានស្បង់មានសពុតមានខោមានអាវមានសាវមានស្បៃមានកម្មាមានសរងហើយបើខាងប្រសង់មានស្បង់មានស្បៃមានត្រៃមានជីពរបច្ច័យ4ជូនម៉ែឪនឹងប្រយ័ត្នដែរណាកុំឲ្យថាម៉ែឪចាស់ឯងមិនសូវបាននៅព្រោះឧបមាតែចុះឧបមាថាកូនខ្លះមកនៅពេញអញ្ចឹងទៅម៉ែឪនៅកំពង់ឆ្នាំងអានេះឧបមាទេណាម៉ែឪនៅកំពង់ឆ្នាំងហើយកូននៅអីពេញអញ្ចឹងទៅឲ្យស្រាប់ទៅនឹកម៉ែ4 5ឆ្នាំមិនតាន់ទៅម្ដងគិតទៅធ្វើបច្ច័យ4ជូនគាត់គាត់ទេមកប្រាប់ថាម៉េចម៉ែសុខសប្បាយទេសួរនំទៅអូយល្ងាកូនអើយធ្លាក់ខ្យល់ត្រជាក់ត្រជាក់ល្ងាដូចត្រូវការចង់បានភួយចង់បានអីបោះបអញ្ចឹងណាចឹងទៅជំនុំគ្នាអឺមិនមែនយើងមិនដែលធ្វើអីទិញអីជូនម៉ែទេយើងគិតធ្វើអីជូនម៉ែម្ដងណោះបបួលកូនបបួលបងប្អូនទៅតោះយើងគិតទិញខោអាវទិញរបស់របរឲ្យជូនម៉ែជំនុំចិត្តជំនុំឡើងហ៎ធ្វើប៉ុនមួយជូនគាត់ហ្មងអាធ្វើប៉ុនក៏ធ្វើនេះទៅជូនគាត់ធ្វើប៉ុនឲ្យធំហ្មងស្រាប់បើទិញឯងទៅតាំងពីកាទេលខ្នើយភួយមុងយកទៅអង្គុយរៀបដាក់ប្រឡងទាំងអស់ស្រាប់តែស្អែកឡើងសង្កសៈទីមៈគេដឹកគេទៅវត្តអស់អាលីងហើយប៉ុនហើយត្រឡប់មកវិញម៉ែអត់អាដែរតែសួរទៅមិនម៉ែសុខសប្បាយទេរៀងល្ងាបន្តិចល្ងាកូនថាជាលូនឹកបច្ច័យ4មួយអស់ប្រមាណលានទៅមកហើយល្ងាស្អីទៀតហើយតាមពិតទៅដឹកទៅវត្តអស់វាភ្លេចរឿងម៉ែណាអីចឹងទេប្រយ័ត្នដែរបច្ច័យ4ចែកជា2បែបបច្ច័យ4មួយបែបទិញខោទិញអាវមកជូនម៉ែអាហ្នឹងគេហៅថាជ័យវរៈបច្ច័យសម្រាប់ម៉ែហើយទិញកាទេលខ្នើយភួយមុងយកមកជូនម៉ែអាហ្នឹងគេហៅថាសេនាសនៈបច្ច័យជូនម៉ែឲ្យទិញថ្នាំពេទ្យប្រេងខ្យល់ម៉ងតល់ប្រេងកាឡាអាស្ប្រូស្រូវ៉ាសល់ថៃលីណុលអាត់វីលគីនីនគីនីគ្រីនរីនីហ្វុងអញ្ចឹងទៅសម្រាប់ឲ្យគាត់ប្រើប្រាស់ថ្នាំដោះធ្មេញអីចឹងទៅអាហ្នឹងគេលៀនអភេទជ្ជៈបច្ច័យជូនដល់ម៉ែហើយជូនបាយជូនទឹកនំចំណីឬក៏សម្រាប់ប្រើប្រាស់ថ្ងៃមុខថ្ងៃក្រោយតាំងពីប្រហុកតាំងពីផ្អកតាំងពីម៉ាំតាំងពីអំបិលទឹកត្រីទឹកស៊ីអ៊ូឬក៏អង្គជាព្រៃសម្រាប់គាត់បរិភោគប្រើប្រាស់អាហ្នឹងបណ្ឌបាតបច្ច័យដែរអីចឹងនឹងសម្រាប់ម៉ែផងដែរហើយតែមិនគិតម៉ែដឹកទៅប្រសងអស់ហើយចំណែកខាងប្រសងញោមញាតពុទ្ធបរិស័ទដល់តែសេនាសនៈបច្ច័យពីកទេលខ្នើយភួយមុងជាមចំព្រះព្រំរនាងវាំងននកត់សាលាព្រះពហិបធ្នោបច្ចេតីប្រស្រីព្រះមហាពោធិព្រឹកហើយដល់លើកលិនភេទជ្ជៈបច្ច័យថ្នាំរងាប់រោគទោះបីថ្នាំបុរាណម្រេចដីផ្លៃកបាញ់តកោអង្កលអង្កាញ់កលាញ់ថ្នាំត្រៀលត្រកកវ៉ាន់គុយសង្គមទីពីរូសបោលបែងឆ្កែស្រែងបែងថ្ងៃដីតបុកអង្គកំឡោចបាយក្តាំងត្រៀមខេតតែស្ករការ៉ូអូវ៉ាន់ទីនកាហ្វេក៏ដោយឲ្យទៅសម្រាប់លោកឆាន់បានសមកទួតព្រៃកវ៉ាញ់តកោម្រេចអីចឹងមកហើយយើងប្រគេនដល់ប្រសងអានឹងជាថ្នាំចឹងដែរឲ្យបើថ្នាំសម័យវាប្រគេនតាមសម័យបើបុរាណប្រគេនតាមសមាតាមបុរាណទៅថ្នាំរឹកថ្នាំហិតថ្នាំលាបថ្នាំស្រូបថ្នាំឆ្ពង់អានឹងក៏កលិនភេទជ្ជៈដែរអញ្ចឹងមានន័យថាក្នុងមួយអង្គទទួលបាន4មុខហើយបានជាយើងធ្វើទៅអាចង្ហាន់បណ្ឌបាតវាមានបាយទឹកនំចំណីយើងក៏ក្លែកក៏ក្លោកយើងមិនរៀបចូលកញ្ចប់សាដកឲ្យយើងដាក់ថាសប្រគេនលោកហើយដល់អជ័យវរៈបច្ច័យយើងដាក់ក្នុងកញ្ចប់សាដកនឹងហើយហើយសេនាសនៈបច្ច័យយើងមានកទេលខ្នើយភួយមុងគ្រឿងប្រឡងឬក៏អ្នកខ្លះបវរណាជាបច្ច័យសម្រាប់ការកសាងនៅនឹងហើយគិលានភេសជ្ជៈបច្ច័យបានដល់គ្រឿងថ្នាំពេទ្យគ្រឿងប្រេងខ្យល់ប្រេងកាឡាយើងដាក់ក្នុងកញ្ចប់សាដក អញ្ចឹងយើងយកមកទាំងអស់វេជាបច្ច័យ4ទៅបានហើយកុំឲ្យដូចអ្នកខ្លះថាអូយវេដោយឡែកដកសាដកវេមុនខ្លះថាវេចង្ហាន់មុនចាំវេសាដកក្រោយអូយធ្វើអញ្ចឹងវាមិនមែនបច្ច័យ4ទេគ្រឿងបច្ច័យ4យើងដាក់សរុបទាំងអស់វេទាំងអស់ហ្នឹងរបស់ណាជាលោកត្រូវប្រើឥឡូវដូចចង្ហាន់បិណ្ឌបាតលោកប្រើទៅគ្រាន់តែយើងមិនដាក់ជាមួយគ្នាតាប៉ុន្តែយើងរៀបមកវាមានទាំង4ហើយវេជាបច្ច័យ4ទៅអ៊ីមេចត្តារោបច្ចយេហោហែមកទៅចប់នឹងពាក្យថាបច្ច័យ4ឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសទេប្រគុណម្ចាស់ហើយនិមន្តត្រួតពិនិត្យបើពេញចិត្តហើយក៏ទទួលយកទៅបើនៅខ្វះថែមឲ្យកំពុងញាត់ឲ្យណែនឲ្យផងសូមជ្រាបសាធុសាធុសាធុជ្រាបហើយអនុថែដាក់មករាវមិញប្រហែលជាហត់បន្តិចហើយញោមខ្លាំងជាងពេទ្យលក់ថ្នាំទៅទៀតនោះដាក់រាប់រោមកកណោមករហូតដល់ញោមញោមនៅមុខនេះគាត់ចេះចំហមាត់ចាំវាគូចេះប្រលេះទៅរាប់ថ្នាំតាំងពីឆ្នាំណាមករោយ៉ាងនេះបើឥឡូវហ្នឹងញាតិញោមដឹងអស់ណាបច្ច័យ4ថ្នាំកែរោគថ្នាំអីជាបារោគសពយ៉ាងហ្នឹងមានហើយប៉ុន្តែមិញហ្នឹងអនុថែក៏ចែកជាសន្តាននឹងខ្លះហើយប៉ុន្តែខ្ញុំកណាចង់ដឹងបន្ថែមបន្តិចទៀតអនុថែក្នុងបច្ច័យទាំង4ហ្នឹងបើយើងចែកជាសន្តានហ្នឹងមានប្រមាណដើម្បីឲ្យច្បាស់លាស់នោះអនុថែសូមវិសាជនី2សន្តានពីរសន្តានមកបែបកូនចៅគេធ្វើជូនញោមញាតហ្នឹងគេទិញផ្ទាល់យកខោអាវយកកម្មាសរងហូលប្រមួងអីទៅណាជូនគាត់ទៅដើម្បីឲ្យគាត់នឹងឲ្យពរយើងពាក្យព្រះណាញោមតែឲ្យពរយើងថាអើឲ្យកូនរស់ស៊ីមានបានវាមានបានតាមមាត់គាត់ហើយហើយតែគាត់ជេរបចោបដាសាកូនកូននឹងសយធំហើយចឹងបានគេមិនឲ្យម៉ែឪជេរបចោមិនឲ្យម៉ែឪជាព្រះនឹងក្តៅកាហាយទេតែគាត់ក្តៅកាហាយយើងនឹងក៏រស់ស៊ីអត់បានដែរញោមហើយនិយាយពីព្រះនៅក្នុងផ្ទះអញ្ចឹងបានគេនិយាយពីស្ត្រីម្នាក់យកជ័យទៅថ្វាយព្រះព្រះសួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅអត់អត់មានផ្ទះខ្ញុំផងអត់មានព្រះផងនាងយកទៅថ្វាយព្រះវិញទៅព្រះនៅផ្ទះហ្នឹងទៅរកមើលមកយោជ័យត្រឡប់មកផ្ទះវិញមកដើររកព្រះដើរមើលកលុកកលៀតឯនេះគុំឃើញឯនោះគុំឃើញឲ្យចុះព្រះនៅឯណាមិនក៏មិនឃើញនិយាយពីម៉ែចាស់ឃើញកូនយួរចេកអង្គុយមើលចេកគេភ្លឹះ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 ដល់ទៅពេលយួរចុះយួរឡើងអាចេកទុំនឹងវាទុនកអាលេះធ្លាក់មួយខ្ពៀកម៉ែនឹងលួចសង្ឃឹមហ្នឹងតំណងបានអញនៅស្ងៀមជាជាងសំណេរហាមាត់សុំគេមើលគេលោបានក៏ណាមួយធ្លាក់ហ្នឹងឲ្យម៉ែមកទៅអឺមកឯងយកទៅវាដាក់បាក់កហើយហុចមកម៉ែនៅទទួលផ្លឹកឲ្យញ័រដៃបកដាក់ក្នុងមាត់ផ្លុកឆ្ងាញ់របស់គាត់មែនបានមួយចឹងម៉ែឪចាស់ចាស់បានជាបុរាណថាខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លគេកូនឯណោះឆ្លើយវងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪអើបើទៅវាចេះគេអត់មានសល់ឲ្យម៉ែទេគេស្លគ្រាន់តែទៅវត្តមិនដឹងយកទៅឲ្យពីណាយកទៅឲ្យខ្មោចឯណាបើម៉ែឪនៅរស់ហើយជាងូនេះមិនឲ្យហូបទៅឲ្យខ្មោចឯណាចឹងហើយបានជាគេឲ្យគិតព្រះរស់នៅឯផ្ទះហើយនាងនឹងរកព្រះនឹងមិនឃើញយួរអាជែកនៅសល់ប្រមាណទៅវត្តវិញទៅថ្វាយព្រះព្រះអង្គថានាងឃើញព្រះទេអត់អត់មានព្រះអត់មានរកអស់អត់មានផងនេះបាត់ជែកមួយទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបទៅអើនឹងហើយព្រះនឹងនឹងព្រះហើយមិនក៏រកមិនឃើញណាព្រះនៅជាងូរកមិនឃើញបើអញ្ចឹងញោមញាតិពុទ្ធបរិស័ទព្រះនៅលើផ្ទះព្រះអង្គទ្រង់ថាជាមេដាបៃតានឹងហើយហើយអ្នកទៅឥណ្ឌាអ្នកទៅនេប៉ាល់អ្នកទៅស្រីលង្កាត្រឡប់មកវិញទៅថ្វាយអង្គមទៅព្រះថ្មនោះព្រះអង្គព្រះនិព្វានបាត់ហើយនៅតែព្រះថ្មហើយព្រះយើងមែនទែននៅរស់ឲ្យជាងូឲ្យផ្ទះហើយណែលោកថាបើធ្វើបុណ្យជាមួយព្រះនៅផ្ទះបានបុណ្យដូចតែព្រះមែនទែនដែរហើយអញ្ចឹងតន់មាត់គាត់នៅចំហមពងកនៅឈរដៃនៅត្រទទួលកាន់កើតភ្នែកនៅមើលឃើញធ្វើជូនគាត់ឲ្យហើយទៅកុំចាំតគាត់សលេតិលើកទេលហើយបានគេទេហៅគ្នាមកនោះបែក4 5ឆ្នាំហើយមិនដែលឃើញមកលេងម៉ែសោះកាលមកឆ្នាំមុនជូនម៉ែបាន50000នៅលេងគាត់2 3ថ្ងៃគាត់ដាំស្លសរុបទៅអស់ប្រហែល200,000របស់គាត់ឯណោះហើយដល់ទៅវិញបាស្រូវជាងរុកកិនឯងបានអង្គ2បាល់ឲ្យកូនថែមទៀតណែអញ្ចឹងណាឃើញកូនមកជុំគ្នាអើយអញមុនលោកធ្វើបុណ្យម្ដងឲ្យជុំគ្នាសូត្រមុនចេញម្ដងស្រាប់បដល់ម៉ោងសូត្រមុនគេកូនទៅឯណាបាត់រមិនឃើញជួនកាលចូលឆ្នាំ3ថ្ងៃមួយថ្ងៃគេហៅទៅឯនេះមួយថ្ងៃគេហៅទៅឯនោះស្អែកឡើងគេហៅទៅឯនេះទៀតខានស្អែកដល់ថ្ងៃត្រឡប់ទៅវិញណា ម៉ែឪនោះខំសង្ឃឹមនិមន្តប្រសងមកបាំងស្គលសូត្រមន្តឲ្យជុំគ្នាម៉ោងសូត្រមន្តរកូនមិនឃើញសូត្រតែយាយតាចាស់ចាស់អាដែលវត្តក៏មិនបានទៅបាំងស្គលឯផ្ទះក៏មិនបានបាំងស្អែកដល់ថ្ងៃត្រឡប់ទៅវិញបានក៏ពីបាវទៅវិញថែមទៅទៀតស្រូវថ្មីផងហើយបើអញ្ចឹងឥឡូវស្រាប់តែបែក2 3ឆ្នាំតែប្រកាសឈឺកូនគេទេហៅអូយនឹកម៉ែណាស់មកវិញចូលផ្សារដាក់ផ្លែឈើកន្លះគូនឡានមកហ្មងនំនៃចេកអំពៅត្រាវកំឡងដងស្លាចំណីសពបែបយ៉ាងមកដល់លើកមកជូនម៉ែខ្ញុំមកឲ្យជូនម៉ែបង្អែមផ្លែឈើស្រាប់អាកូនគេនៅកំដរជំងឺគេខ្សឹបថាគាត់អត់បាយ2ថ្ងៃហើយចប់បាតហើយវាចង់ធ្វើម៉េចទៅអើធ្វើម៉េចទៅបើទិញមកខអីមានតែចែកគ្នាហូបបង្ហើយប្រោយទៅគាត់ហូបមិនកើតដែរបើអញ្ចឹងឯងព្រះនៅរស់ជាងូណាស់តន់ព្រះនៅរស់អញ្ចឹងឲ្យតែគាត់ឲ្យពរថាសុកសុកឲ្យពរថាសបាយសបាយហើយគេមិនឲ្យម៉ែនឹងជេរទេកុំឲ្យម៉ែដាក់ទំនាយដូចកូនមួយនោះចង់ទៅរកស៊ីចំនួនម៉ែថាកូនឯងកុំទៅអត់ពីឪឯងទៅនៅកូនឯងនឹងហើយជាគ្នាជាទីពឹងហើយបើកូនឯងទៅចោលម៉ែម៉ែចាស់ចំណាស់ប៉ុណ្ណឹងហើយម៉ែទីពឹងអីទៀតទ្របយើងមានប៉ុណ្ណឹងដែរកូនឯងនៅនឹងឲ្យជុំម៉ែកុំទៅចោលម៉ែណាកូនណាហេត្រូវទៅត្រូវទៅរត់ទៅម៉ែហ្នឹងខាត់កូនមិនបានខឹងពេកជេរបន្តិចទៅអាចោលកបីវត្តទៅទៅកបីនៅព្រៃវត្តវាទៅកូនរត់មិននឹងខ្ចីងាកមើលផងស្រាប់តែដល់ទៅមាត់ព្រៃក្បែរសមុទ្រចេញកបីព្រៃលូតផ្លាញផ្លាញមកតម្រងកូននឹងកូននឹងលូតផ្លោតផ្លោតកបីនឹងដេញវត្តកូននឹងមែនហ្មងកូនអឺមែនម៉ែថាអញកបីវត្តកបីវត្តមែនលើកដៃសាពះទៅលើម៉ែអើយម៉ែបើម៉ែឯងជាកូនអញ្ចឹងចិត្តម៉ែឯងចង់ឲ្យកូននឹងវិនិច្ឆ័យមែនកបីអើយវត្តកូនឲ្យស្លាប់ហ្មងមកប៉ុន្តែបើម៉ែគាត់ស្ដីគាត់ជេរថាចិត្តគាត់នៅតែអាណិតអាសូរស្រឡាញ់កូនទេកបីអើយកុំធ្វើអីខ្ញុំកើតឡើយគ្រាន់តែប៉ុណ្ណេះកបីវាទុនកលែងដេញកូននឹងទៅបានថាអូពាក្យម៉ែពាក្យព្រះទឹកដោះម្ដាយថ្លៃមានប្រយោជន៍ណាស់អ្នកណាមានភ័យអាសន្នអន់ក្រគេនឹកដល់ទឹកដោះម្ដាយថ្លៃជួយគេបានសុខបានចម្រើនអញ្ចឹងបានមានក្មេងម្នាក់ទៅរកស៊ីប្រទេសគេមានទំនាស់ទាស់គ្នាគេដេញកាប់គេដេញកាប់ត្រូវរបួសងាប់ខ្លះអីខ្លះលាន់គាត់នឹងតែរៀបទៅគាត់ថ្វាយអង្គមម៉ែហើយថ្វាយអង្គមម៉ែជូនបាយទឹកម៉ែហើយជូនពរធ្វើបន់នេះហើយខ្លាចទៅលោកកូនមិនបានមកជួបម៉ែវិញកូនទៅដើម្បីរកទ្រព្យមកចិញ្ចឹមម៉ែប៉ុន្តែគេលោកកូនមិនបានរស់ទេកូនសុំជូនបាយទឹកម៉ែហើយហើយម៉ែនឹងចេះតែជូនពរឲ្យសុំឲ្យកូនបានសុខបានចម្រើនឲ្យកូនបានសុខបានចម្រើនស្រាប់ដល់ទៅប្រទះគេឆ្លោះគ្នាគេដេញកាប់គ្នាគាត់នឹកឃើញម៉ែមកនេះដើម្បីរស់ស៊ីចិញ្ចឹមម៉ែចាស់ហើយតែគេកាប់ស្លាប់ស្លាប់ទាំងម៉ែទៀតនឹងគិតតែមិនទេលើកដៃនឹកដល់គុណម៉ែជួយខ្ញុំផងស្រាប់តែអាអ្នកដេញកាប់ហ្នឹងវាទៅជាមើលកូននឹងអត់ឃើញទៅដេញអ្នកផ្សេងអស់កូននឹងជាទៅរត់រត់មកដល់ស្រុកខ្មែរវិញយូរមកស្រាប់តែមកដល់មានអីដឹកអាត្មាទៅទាំងថ្ងៃត្រង់ដឹកទៅផ្ទះហើយយកទៅធ្វើអីទាំងថ្ងៃហ្នឹងយកទៅនិយាយរឿងហ្នឹងប្រាប់គេថាធ្វើឲ្យគេកាន់តែមានជំនឿច្បាស់មែនទែនទៅលើរឿងគោរពម៉ែគេនឹងឯងអញ្ចឹងព្រះនៅលើផ្ទះបានកូនចៅគេជូនបច្ច័យ4ដល់គាត់ហើយបច្ច័យ4មកសន្តានទៀតធ្វើដល់ប្រសង់ប៉ុន្តែមានលក្ខណៈពិសេសមួយធ្វើដល់ប្រសង់យើងចែកជាពីរឲ្យបានបនច្រើនញោមចាំជួយស្ដាប់គ្នាណាកូនចៅទិញសាកដកស្បង់ស្បៃត្រៃជាពរមកធ្វើបនចង់ឲ្យបានបនច្រើនយករបស់នឹងមកជូនម៉ែយើងត្មងពីព្រោះម៉ែយើងជាព្រះរស់អញ្ចឹងចង់យកស្អីទៅប្រគេនព្រះសង្ឃយើងជូនដល់ម៉ែត្មងទៅជូនដល់ម៉ែទៅស្មើនឹងយើងធ្វើជាមួយព្រះហើយបានម៉ែហ្នឹងគាត់ក៏មិនយកទៅឯណាគាត់រៀបចំកម្មវិធីបុណ្យហ្នឹងធ្វើប្រគេនព្រះសង្ឃអាដែលអញ្ចឹងហើយដល់តែពេលវគ្គចូលប្រគេនព្រះសង្ឃថ្ងៃស្អែកអីចឹងទៅយើងមិនបាច់ចាំនៅជជែកអីសាដកខ្ញុំមានឈ្មោះខ្ញុំអានេះមិនមែនរបស់ខ្ញុំលែងរបស់យើងទេព្រោះយើងជូនទៅម៉ែអញ្ចឹងយើងគ្រាន់តែជួយប្រគេនគាត់ទេគាត់ប្រគេនមិនឈ្នះគាត់ហៅកូនកូនជួយចូលប្រគេនអញ្ចឹងយើងគ្រាន់តែតាំងចិត្តថាចូលប្រគេនរបស់គាត់អញ្ចឹងទៅកុំបាច់នៅជជែកគ្នាអានេះមិនមែនឈ្មោះខ្ញុំអានេះឈ្មោះគេឈ្មោះនោះអីអត់លែងរបស់យើងទៀតហើយហើយដល់ហើយអញ្ចឹងទៅបានបនច្រើនធ្វើពីរតង់ណាយើងជូនដល់ម៉ែឪអញ្ចឹងទៅបានម៉ែឪប្រគេនដល់ព្រះសង្ឃទៀតអញ្ចឹងឈ្មោះថាកូននឹងប្រសើរវិសេសបច្ច័យ4ធ្វើអញ្ចឹងបានបុណ្យល្អប្រគុណម្ចាស់ឆ្លើយប៉ុណ្ណេះវវប្រគុណម្ចាស់ថាយីលោកនេះឯងសួនតិចចេះតែពីទៅបាច់បាច់មិនចង់ឲ្យឯងទេអញ្ចឹងឯងកំពុងឲ្យចង់ទេផងយកពេលវេលាឯងឆាប់អស់បើអញ្ចឹងក៏មកឌីគុណតឹងយូរសូមប្រគេនពេលវេលាទៅវិញសូមនិមន្តឆាន់សាធុតាមពិតនឹងចង់ឆាន់ចង់ទីដែរប៉ុន្តែដូចដាក់ទៅវាមិនសូវព្រោះដោយអនុថែណាញោមច្បាស់លាស់ណាស់បើសិនជាកូនប្រុសស្រីបានស្ដាប់ប្រកាសជាយល់ច្រើនបើរឿងការដឹងគុណនេះ អញ្ចឹងម្ដាយឪពុកនឹងគឺជាជំរុកនៃសេចក្តីសុខ ហើយកូនប្រុសស្រីណាចង់បានសេចក្តីសុខ មិនបាច់ស្វែងរកកន្លែងដទៃទេ គោរពតែមេដាបៃតាហ្នឹង គឺសេចក្តីសុខយកមិនអស់ទេ។ ហើយបើសិនជាយើងមានពេលទំនេរ គោរពមេដាបៃតា ហើយអាចទៅរកសេចក្តីសុខដទៃ ទៅតាមវត្តអារាម ឬក៏រកចាស់ព្រឹទ្ធាចារ្យនៅក្បែរក្បែរនឹងទៀត អាហ្នឹងគឺជាសេចក្តីល្អរបស់កូនប្រុសស្រីនឹងថែមទៀត។ អញ្ចឹងបានជានៅក្នុងធម៌ទាំងអស់ដែលព្រះអង្គទ្រង់បានត្រាស់ដឹងមកហ្នឹង ព្រះអង្គសំដែងសកត់ធ្ងន់ចំណុចទី1 គឺការដឹងគុណម្ដាយ ដឹងគុណឪពុកនឹងឯង។ ញាតិញោមសិក្សាកពីធម៌ព្រះទាំង110ក្បាលទៅ ចាប់ពីភាគ1រហូតដល់ភាគ110ហ្នឹង កពីណាមួយដែលនិយាយអំពីព្រះសម្មាសម្ពុទ្ធ មានតែការដឹងគុណមេដាបេដា។ តែព្រះអង្គទ្រង់កើតជាដំរី ក៏ព្រះអង្គទ្រង់បំរើមេដាបេដាដែលខ្វាក់ភ្នែកទាំងពីរ។ ព្រះអង្គកើតជាសត្វថ្មាត ក៏ព្រះអង្គទ្រង់ទៅស្វែងរកអាហារមកចិញ្ចឹមមេដាបេដាដែលចាស់ជរាខ្វាក់ភ្នែកទាំងពីរ។ ព្រះអង្គកើតជាដំរី ក៏បំរើមេដាបេដា។ ព្រះអង្គកើតជាសវណ្ណសាម ក៏ព្រះអង្គបំរើមេដាបេដា។ ជាតិណាក៏ដោយ ព្រះអង្គបំរើមេដាបេដាទាំងអស់ រហូតទៅដល់ស្លាប់អស់ជីវិតហើយរស់ឡើងវិញបាន អាស្រ័យដោយសារធម៌ដឹងគុណនឹងជាបឋមធាន។ ទីបំផុតធ្វើឲ្យព្រះអង្គទ្រង់បានសម្រេចនៅធម៌ជាន់ខ្ពស់ រួចចាក់ទុក មិនត្រឹមតែរួចចាក់ទុកតែព្រះអង្គមួយអង្គឯងទេ ថែមទាំងដឹកនាំពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកដឹងធម៌ដឹងអាសិក្សារៀនសូត្រនឹងឯង ធ្វើដំណើរនឹងឯង រួចចាក់ទុកច្រើនគ្នាណាស់បង។ អញ្ចឹងហើយក្នុងពេលនេះ សង្ឃឹមថាកូនប្រុសស្រីនឹងយល់ច្រើនបងណា ដឹងថាឥឡូវហ្នឹងព្រះរស់របស់យើងនៅមានជីវិតរស់នៅ យើងកុំធ្វេសប្រហែស ត្រូវតែបំរើគាត់ឲ្យបានល្អ។ មានបច្ច័យលុយកាក់តិចតួច យើងជូនគាត់ ប្របាច់ប្របោចខ្លួនឯងនឹងជូនគាត់ តងគាត់មានជីវិតរស់នៅនឹង ជូនគាត់ឲ្យបានស្រុកបានបរិបូរ ហូបចុកគ្រប់គ្រាន់បង។ ឥឡូវនេះអនុថែខ្ញុំកណាឆ្ងល់ថែមតិចទៅទៀត ពីព្រោះថាអនុថែនឹងអធិប្បាយស្រាយបំភ្លឺមកមកច្បាស់លាស់ អញ្ចឹងខ្ញុំកណាមិនចង់ឈប់ទេ សួរបន្ថែមតិចទៀតថា បណ្ដាបច្ច័យទាំងឡាយ4ហ្នឹង តើយើងគួរប្រគិនបែបណាខ្លះ? អនុថែសូមវិសាចនី។ បច្ច័យទាំងឡាយ4ហ្នឹង វាចែកការប្រគិនជា2 របស់កឡងពងក អានឹងយើងត្រូវប្រគិនឲ្យត្រឹមត្រូវតាមហត្ថបាស។ របស់កឡងពងកមានចង្ហាន់បណ្ឌបាតនិងភេសជ្ជៈ អានឹងយើងចូលឲ្យត្រឹមត្រូវតាមហត្ថបាសមក វាមានអង្គ5។ ទី1 គេហៅថាមមជ្ឈមសៈបរិសាសៈឧចារណៈមតាំងហោតេ របស់នឹងរមមទៅវ័យកដាលលើករួច មិនមែនចង់និយាយថាយាយតានឹងលើករួចទេ វ័យកដាលលើករួច យាយអាចចូលប្រគេនបានហើយ ក៏ប៉ុន្តែអភិហារោបញ្ញាយតិ របស់នឹងត្រូវបង្អោនដើម្បីប្រគេន មានន័យថាយើងអោនខ្លួនឲ្យបន្ទន់ខ្លួនបន្តិចហ៎ អូយបង្អោនដើម្បីប្រគេន។ ឯទី3 ហត្តបាសោបញ្ញាយតិ ប្រកបនៅក្នុងហត្តបាស ហត្តបាសនឹងនៅក្នុងបដិកហនសិក្ខាបទថា អត្តតយហត្តបាសោភិក្ខុប្រធានវសេនវេទិតពោ បណ្ឌិតក៏បីជ្រាបថា ហត្តបាសនៃការប្រគេនគឺ3ហត្តដោយកន្លះ ខៃចុះមកនៅមហត្ត នៅពីរហត្តមួយចំអាមដោយភិក្ខុជាប្រធាន ពីរហត្តមួយចំអាមរាប់ភិក្ខុជាប្រធាន អស់មហត្តនៅសល់ចន្លោះពីមុខភិក្ខុនិងមហត្តមួយចំអាម។ អញ្ចឹងញោមចំណាំទុកថា ការចូលប្រគេនធ្វើយ៉ាងណាឲ្យបានចម្ងាយមហត្តមួយចំអាមពីមុខលោក បានប្រគេនបាន តែឆ្ងាយពីនឹងលោកឆាន់ទៅមានទោសដែរ មានទោសមានអាបត្តិដូចតែរបស់លួចគេដែរ។ បើអញ្ចឹងទេ ពីមុខលោកនឹងឲ្យបានមហត្តមួយចំអាម ហើយបើចូលកាន់តែចិត្តកាន់តែល្អ ប៉ុន្តែកុំឲ្យប៉ះលោក ខ្លាចឆ្លងប៉ោះ។ ហើយបើអញ្ចឹងទេ ចូលកាន់តែចិត្តកាន់តែល្អ ហើយបើលោកឈរគិតពីកែងជើងលោកមកពីហាត់មួយចំអាម អញ្ចឹងបើយើងនិយាយដោយខ្លីថា គិតតែចន្លោះពីមុខលោកមហាត់មួយចំអាមប្រគេនបានហើយ។ ហើយបើលោកសឹងគិតពីផ្នែកខាងក្រោយនឹងមក ក៏អាចប្រគេនបានដែរ។ លោកសឹងគិតពីផ្នែកទីបំផុតមក លោកសឹងក៏ដោយ លោកគង់ក៏ដោយ អានឹងហត្ថបាសនៃការប្រគេនណាញោម។ ហើយមួយទៀតគេហៅថាតិរិឆានកតោវា មនុស្សសោវាទេវោវាតិរិឆានកតោវាទេតិ មនុស្សក្តី ទេវតាក្តី សត្វតិរិឆានក្តី ឲ្យតែប្រគិន យើងអាចទទួលឆានបាន។ ឯចំណែកអានិសង្សអង្គទី5 គេហៅថាតាំងបណៈភិក្ខុកាយេនវាកាយបដិពតេនវាបដកណ្ហាតិ ចំណែកខាងភិក្ខុលោកទទួលដោយកាយក៏បាន ទទួលដោយវត្ថុជាប់នឹងកាយក៏បាន។ ទទួលដោយកាយ លោកយកដៃចាប់កាន់ អានឹងទទួលដោយកាយ ហើយទទួលដោយវត្ថុជាប់នឹងកាយ បើលោកកាន់ផ្លិត លោកយកផ្លិតទទួល បើលោកកាន់ស្លាបព្រា លោកយកស្លាបព្រាទទួល បើលោកកាន់ចានខាងមុខ លោកយកចានខាងមុខទទួលក៏បានដែរ។ របស់ជាប់នឹងកាយ តូចបំផុតប្រប៉ិនមួយជុល ធំបំផុតប្រប៉ិនកូនក្រែ កូនក្រែដែលលោកគង់កើត ហើយគេដាក់ចង្ហាន់នៅលើកូនគ្រែហ្នឹងគេប្រគេនលោកយកខ្លួនទទួលក៏បានដែរអាហ្នឹងវត្ថុដែលជាប់នឹងកាយហើយពេលដែលយើងប្រគេនអញ្ចឹងទៅឲ្យត្រឹមត្រូវអញ្ចឹងទៅលោកឆាន់ក៏មិនមានទោសដែរឲ្យតែបានប្រគេនណាញោមអញ្ចឹងបានវាមានគេសម្លសម្លមហូបអាហារខ្លះទៅគេប្របាក់ប្រគេនលោកច្រើនពេកប្របាក់លោចុះលោឡើងអញ្ចឹងទៅគេខិតឲ្យចិត្តមកគេរៀបឲ្យជាប់ជាប់គ្នាគេប្រគេននៅខាងមុខដល់តែលោកកាន់ខាងមុខហើយគេប្រគេនតទៀតលោកប្របាក់លោដៃទៅកាន់លោកយកអាមុខហ្នឹងទៅរុញឲ្យប៉ះបាទន័យថាលោកទទួលដោយវត្ថុជាប់នឹងកាយអ្នកដែលមិនយល់ចេះថាអូយធ្វើចឹងមិនត្រូវទេអត់ដល់លោកទទួលផ្ទាល់តាមពិតការទទួលមានពីរបែបនឹងទទួលដោយវត្ថុជាប់នឹងកាយក៏បានដែរចឹងបានជាចាស់ចាស់និយមថាដាក់ឲ្យជាប់គ្នាសំណុកដល់យើងប្រគេនតែមុខចឹងជាប់ទៅយើងរុញឲ្យទាំងអស់ទៅវាប៉ះគ្នាឈ្មោះថាលោកទទួលបានអាទាំងអស់ហ្នឹងឯងចេះឲ្យទៅវ័យកដាលលើករួចហើយទៅដល់ទៅលោកប្រគេនទទួលប្រគេនរួចហើយអ្នកខ្លះថាអូកុំឲ្យប៉ះតែប៉ះដាច់វិញវាមិនមែនទេញោមបើប្រគេនឲ្យប៉ះដាច់វិញអញ្ចឹងឯងព្រះអង្គសំដែងនៅកពីណានៅសភៅណានគរណាប្រពភិក្ខុអង្គណាថាឲ្យច្បាស់មកមើលដល់សួរដេញដល់មិនដែលឃើញកពីច្បាស់ទេឮតែគេថាយ៉ែឮគេថាអញ្ចឹងអាត្មាថាអើប្រគេនវត្តធ្វើកត់ប្រគេនលោកហើយទៅប៉ះកត់លោកមកវិញត្រូវតែប្រគេនលោកវិញណាហើយធ្វើពហិប្រគេនលោកហើយមកវិញត្រូវតែប្រគេនពហិវិញយើងទៅឡើងប៉ះហើយមិនស្រួលទៅប្រគេនដីលោកហើយទៅជន់ដីវត្តនឹងទៀតវាមិនមែនដល់ថ្នាក់នឹងឯណាហើយអញ្ចឹងដែលដាច់ប្រគេនវិញនឹងវាមាន7ទី1លោកប្រគេនទទួលប្រគេនភិក្ខុសង្ឃឲ្យតែភិក្ខុទទួលតែមួយអង្គអង្គណាក៏ឆាន់បានដែរមិនមែនចាំអង្គនេះតលព្រះអង្គនេះទទួលអង្គនោះតលអង្គនោះទទួលទទួលតែមួយអង្គអង្គដតីមកឆាន់ក៏បានដែរមិនបាច់ប្រគេនទៀតទេអញ្ចឹងបានជាសាលាធម្មវិន័យពេលប្រឡងទៅមានលោកច្រើនអង្គដល់រាប់រយអង្គណាអ្នកខ្លះគាត់មិនយល់ប្របាក់ចូលប្រគេនណាច្រើនពេកបើយើងប្របាក់អញ្ចឹងយើងយកលោកតែ2 3អង្គទៅប្រគេនសិនប្រមូលអីវ៉ាន់នឹងមកប្រគេនលោកឲ្យទាំងអស់ឲ្យលោកទទួលហើយជួយរៀបមួយសាទៀតវាយអាកាំងមើងលោកឡើងទៅឆាន់មិនបាច់ប្រគេនទៀតទេពីព្រោះវាអត់ដាច់ប្រគេនទេអាហ្នឹងក្នុងវិន័យមែនទែនញោមហើយទី1លោកទទួលទៅនឹងលោកសកុតឧបមាដល់ហ្នឹងមិនមែនតែនេះឧបមាថាប្រគ្រូមហាថែអញ្ចឹងទៅចុះលោកទទួលប្រគេនហើយលោកសកុតបាត់អញ្ចឹងចង្ហាន់ហ្នឹងលោកដតីមកឆាន់អត់បានទេតើគេប្រគេនម្ដងទៀតហើយទី2លោកទទួលហើយលោកคล้ายទៅជាស្រីឧបមាថាប្រគ្រូមហាថែនលោកចេះប្រែកាឡាទៅជាស្រីអញ្ចឹងណាហើយលោកទទួលហើយចង្ហាន់ហ្នឹងលោកដតីមកឆាន់ក៏អត់បានទាំងខ្លួនឯងក៏ឆាន់អត់បានដែរតើគេប្រគេនមួយសាទៀតឯទី3លោកទទួលហើយហ្នឹងលោកទៅចូលលទ្ធិគេចូលលទ្ធិពួកនិក្រុនចូលសាសនាគេអាហ្នឹងវាដាច់ចង្ហាន់ហ្នឹងអស់ហើយតើប្រគេនមួយសាទៀតឯទី4ហ្នឹងចោលតដើមយកទៅឧបមាតែប្រគេនចុះប្រគេនឡើងទៅស្រាប់តែមានឆ្មាមកពំត្រីអាំងមួយរត់ទៅដល់តែឆ្មាមកពំនិយាយនោះដេញវាយម៉ាំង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 អូសយកត្រីអាំងហ្នឹងបានវិញយកមកដាក់ដដែលអូអាហ្នឹងឆាន់បានទេតើប្រគេនមួយសាទៀតឬមួយក៏ក្មេងណាវាលពឹសមកយកចេកហ្នឹងទៅហេហើយយកចេកលោកធ្វើអីដដើមយកមកដាក់វិញក៏ប្រគេនអត់ក៏ឆាន់អត់បានទេតើប្រគេនមួយសាទៀតអាហ្នឹងចោលដដើមយកទៅឯចំណែកខាងទី5ហ្នឹងគឺថាលោកឲ្យទៅគេលោកឲ្យទៅគេណាញោមពេលដែលលោកឲ្យទៅគេអាហ្នឹងអត់បានដែរលោកឲ្យទៅគេឧបមាថាឲ្យញាតិញោមឡើងទៅលើកត់ទៅលោកយកបង្អែមនំនែកអីមកដាក់ទទួលញោមស្រាប់ញោមថាអូខ្ញុំកណាហូបបាយរួចហើយអត់ហូបទេបើមិនហូបទេប្រគេនលោកវិញមិនលោកឆាន់បានបើមិនប្រគេនទេរបស់ហ្នឹងយកវិញអត់កើតទេទឹកសុទ្ធទឹកអរិញទឹកតែភេសជ្ជៈអីក៏ដោយយកមកដាក់ទទួលភ្ញៀវទទួលញោមញោមហើយបើញោមគាត់មិនហូបទេប្រគេនលោកវិញទៅអាហ្នឹងឲ្យទៅគេហើយមួយទៀតលោកដាច់អាល័យខ្លួនឯងលោកដាច់អាល័យខ្លួនឯងណាញោមស្រាប់តែឆាន់ឆាន់មើលទៅកើតទេបោះចោលគប់ចោលជូរពេកស្វាយនឹងជូរពេកគប់ចោលដល់ពេលរកអីមិនបានទៅរើសយកមកអារបស់នឹងវិញអូអត់បានទេតើគេប្រគេនម្ដងទៀតអញ្ចឹងគ្រាន់តែយើងជួយប៉ះជួយប្រខិតអត់បាច់ចាំភ័យទេព្រោះមានម្ចាស់បុណ្យខ្លះគាត់ភ័យគាត់ភ័យអង្គុយគាត់ថាអើយអញលឺអាចារ្យនោះថាប្រគេនលោកហើយក៏មកឲ្យប៉ះតែប៉ះតលប្រគេនទៀតហើយអញអត់បានប្រគេនទៀតអញអត់បានបុណ្យទេគ្រាន់តែរឿងប៉ុណ្ណឹងធ្វើឲ្យមុខគាត់សងោតលែងសបាយធ្វើបុណ្យអស់មកកណោរឿងសងោតលែងសបាយដោយសារតែរឿងពាក្យប៉ុណ្ណឹងញោមឃើញដែរអញ្ចឹងហើយញោមតាំងចិត្តឲ្យបានច្បាស់ថាបើយើងមិនមានចេតនាលួចទេវាអត់ទាន់ដាច់ទេគ្រាន់តែប៉ះគ្រាន់តែជួយប្រខិតដូចជាវិសាខាណោះលោកម្ចាស់អានេះត្រូវនឹងនេះត្រូវនោះអីចឹងទៅជួយប្រខិតបានអញ្ចឹងបច្ច័យ4ហ្នឹងចែកជា2មួយបែបប្រគេនផ្ទាល់អាហ្នឹងរបស់ណាដែលកន្លងពងកណាញោមលក្ខណៈពិសេសមួយទៀតអញ្ចេះក្នុងកពីវិន័យណាញោមវិន័យវណ្ណនាលោកមានបញ្ជាក់ថាបើយើងរែកទឹកត្នោត កំពុងរែកធ្ងន់ហើយចង់ប្រគេនលោកវាពិបាកឈប់ពិបាកដាក់ទៅតែដាក់ទៅវាអាដួលកំពង់វាអាលំអញ្ចឹងឈរក្នុងហត្ថបាសបង្អោនខ្លួនដេគុណដោះយកពីកំពង់ដោះយកបាតឆានបានគេប្រគេនដែរហ្នឹងគេប្រគេនតាមបែបកលៈទេសៈហ្នឹងវាអញ្ចឹងអ្នកទូលពោតទូលធ្ងន់ពេកក្នុងល្អីដាក់ពិបាកពេកផ្អៀងបន្តិចដេគុណនិមន្តយកដេគុណនិមន្តយកមកតបយកមកតបបានកុំយកលើសអត់បានទេអញ្ចឹងយកបានឆានបានទៀតលោកនៅលបងមួយខាងយើងនៅមួយខាងមានរនាំងអញ្ចឹងមិនដឹងធ្វើម៉េចប្រគេនដល់ហើយមានតែបោះឲ្យធ្លាក់មកចំអញ្ចេះអញ្ចឹងយើងឈរទៅចម្ងាយបែរហាត់តបះហើយប៉ុន្តែយើងបោះទៅលើឲ្យវាធ្លាក់ចំលោកអាហ្នឹងកលៈទេសៈមួយចំនួនអាចប្រគេនអញ្ចឹងបានទៀតផងណោះអញ្ចឹងអត់បញ្ហាទេអាហ្នឹងរបស់ដែលកឡងពងករីឯរបស់មិនកឡងពងករបស់កឡងពងកមានបណ្ឌបាតហើយនឹងមានគិលានភេសជ្ជៈឯរបស់ដែលមិនកឡងពងកមានសពុតស្បងស្បៃត្រៃជីពនិងគ្រឿងសេនាសនៈដូចជាកាទេលខ្នើយភួយមុងអានឹងមិនបាច់ចាំប្រគេនផ្ទាល់តាមហត្ថបាសទេនិយាយតែមាត់ក៏បានដែរប្រគេនតែវាចាក៏បានដែរគុណនិមន្តយកឧបមាលោកទៅលេងផ្ទះមិនបាច់ចាំចុះមកយកសែនចដើប្រគេនលោកឯងវត្តលោកលីទៅវត្តបាត់ខានចុះគ្រាន់តែរតនានិគុណនិមន្តឡើងក៏បានដែរហើយខ្នើយកទេលអីចឹងមិនបាច់ចាំចូលប្រគេនខ្នើយចូលប្រគេនផ្តិលចូលប្រគេនស្លាបព្រារបស់ណាដែលលោកមិនលេបកន្លងឯងគ្រាន់តែប្រាប់ទៅនិគុណមុនយកទៅខ្នើយហ្នឹងលោកយកបានហើយអង្គណាមដឹងឯងប៉ះប្រគ្រូកងរៃប្រគេនខ្នើយយកខ្នើយប្រគេនកទេលយកកទេលទៅលេងផ្ទះទៅប្រគេនយកឯទាំងអស់ហ្នឹងស្រួលណាអញ្ចឹងយើងប្រយ័ត្នដែរប៉ុន្តែរបស់មិនកឡងពងកហ្នឹងដូចជាសភៅដូចជាប៊ិចអីចឹងញោមប្រគេនត្រឹមត្រូវតាមហត្ថបាសក៏ដោយមិនត្រឹមត្រូវក៏ដោយថាតែមាត់ក៏ដោយក៏លោកយកបានអត់ទោសដែរប៉ុន្តែគេប្រយ័ត្នអាកឡងពងកអាហ្នឹងការប្រគេនខ្ញុំកណាគ្រាន់តែរៀបរាប់ប៉ុណ្ណឹងយាយតាក៏ប្រហែលជាគាត់មិនជាឆ្ងល់ហើយដែរព្រោះគាត់អ្នករៀនអ្នកសូត្រចេះវិន័យច្បាស់លាស់ហើយប្រគុណម្ចាស់ឆ្លើយទៅបើខ្វះបំពេញឲ្យកំពុងញាត់ឲ្យណែនមិនបាច់គៀសមាត់ទេហើយបើលើសច្រាប់ចេញឲ្យផងសូមជ្រាបសាធុជ្រាបហើយច្បាស់ទេញោមច្បាស់ហ៎បើប៉ុន្តែអាត្មាយល់គិតថាញោមប្រកាសជាយល់ច្រើនហើយប្រហែលជាធ្លាប់សិក្សាច្រើនប៉ុន្តែគ្រាន់អនុថែសំដែងអញ្ចឹងទៅបានជាប់នៅតាមខ្សែវីដេអូក្មេងៗខ្លះដែលមិនដឹងអញ្ចឹងទៅបានមើលតាមអាខ្សែវីដេអូហ្នឹងយល់ថាអូប្រគេនចេះត្រូវថាប្រគេនហើយត្រូវតែប៉ះវិញបានអត់អីទេហើយដល់តលអនុថែឧបមាថាតលប្រគេនមកអាត្មាសគុតអីណានោះទៀតញោមអាត្មាមិនឡើរួញពវៀនលើថាបើសិនជាសគុតអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើសិនជាទៅតាមអាការៈ7ហ្នឹងអាហ្នឹងដាច់ប្រគេនហើយអញ្ចឹងញោមណាដែលអញ្ជើញទៅវត្តអីប្រជុំបិណ្ឌចូលឆ្នាំអីឃើញចង្ហាន់លោកពូពាសអត់មានរបៀបរបបអីចូលរៀបញោមបានបុណ្យកុសលច្រើនអត់មានដាច់អត់មានអីទេបើបានបុណ្យកុសលណាឲ្យតែយើងរៀបចំឲ្យមានរបៀបរៀបរយអញ្ចឹងល្អតែម្ដងហើយអញ្ចឹងស្អែកហ្នឹងត្រូវប្រគេនចង្ហាន់លោកទៀតដែរម្ចាស់ទានប្រធានបុណ្យអញ្ចឹងត្រូវចូលឲ្យគៀកបើថាលោកអមអាចារ្យឃើញថាមិនទាន់គៀកទេបខំគាត់ឲ្យចូលរៀងគៀកបន្តិចបើដើម្បីឲ្យត្រូវទៅតាមហត្ថបាសលោកយកទៅប្រើទៅមិនមានទោសកាលណាយើងប្រគេនអត់ត្រូវយើងយកទៅប្រើប្រាស់យកទៅឆាន់ស្មើនឹងលោកឆាន់ល្ងាចត្រូវអាបត្តិបាចិត្តយៈណាញោមស្មើនឹងលោកឆាន់ល្ងាចដែរអញ្ចឹងហើយត្រូវប្រយ័ត្នប្រយែងរឿងការប្រគេនចង្ហាន់ចំពោះលោកនឹងឯងឥឡូវរបៀបរបបនៃការប្រគេនក្តីនៃការបែងចែកសន្តានទ្រង់ទ្រាយបុណ្យបច្ច័យ4អីហ្នឹងខ្ញុំកណាជ្រួតជ្រាបហើយអនុថែក៏ប៉ុន្តែនៅឆ្ងល់បន្ថែមទៀតដែរអនុថែឆ្ងល់មួយទៀតថាចុះកូនប្រុសស្រីលោកយាយលោកតាអ៊ំពូមីងទាំងអស់ដែលរួបរួមគ្នាប្រារព្ធធ្វើកម្មវិធីបុណ្យបច្ច័យ4ដ៏ធំមហិមាយ៉ាងនេះតើបានបុណ្យបានអានិសង្សរបៀបណាខ្លះដែរទៅអនុថែសូមវិសាចនីអរប្រគុណណាស់ប្រគុណម្ចាស់ដ៏ចម្រើនប្រកែមែនសួររហូតអញ្ចឹងខ្ញុំបកករណាមុននឹងឆ្លើយសង្ឃឹមថាសំណួរនេះជាសំណួរចុងក្រោយឯងបើអញ្ចឹងវាធូរស្បើយអាការភ័យបន្តិចបើតាមជើងលេខប្រហែលជាចប់អាត្មាណាញោមណាប្រហែលជាមួយសំណួរនឹងចុងក្រោយបើអញ្ចឹងកាលពីតាំងងារដំបូងហ្នឹងអាត្មាថាបើមានចម្ងល់សូមសួរលោកវិញឯចាហើយបើសិនជាអាត្មាមិនសួរវវលោកនោះថាទៅនេះគុណនេះលោកអង្គនេះថាសួរឯងវិញមិនឃើញសួរសោះឯងកំពុងតែចង់ឆ្លើយផងនោះហើយកាលបានសួរឯងវវទៅមានតាណាកាន់លោកទៅគីឡូខឹងប្រកែប្រកាន់ដល់អាត្មាព្រោះតាំងងារសុំសួរហើយមិនព្រមសួរគេហើយអញ្ចឹងគ្រាន់តែសួរគម្រប់ទៅកុំឲ្យតែខ្ញុំកណាមិនសួរអីណាចឹងមុននឹងឆ្លើយសុំសួរកូនសំណួរ2 3សំណួរទេប្រគុណម្ចាស់ខ្ញុំកណាសួរសំណួរទី1ថាអទេសស្រុកណាបបានឆ្ងាយជាងគេសូមនិមន្តឆ្លើយ នៅឆ្ងល់តែណាមកវិញ អត់តែស្រុកណាបឆ្ងាយចេះតែថាយោមែនទេមែនកំពង់ឆ្នាំងទេអត់តែពេញបបានឆ្ងាយជាងព្រឹកជាងគេលោកខែ វាមិនដែលពេញមានអទេសហើយញោមទេសអទេសពេញមែនអត់អូគាត់ថាអត់ទេអើយអទេសបណោញោមថាញោមថាពងឆ្នាំងប្រគុណម្ចាស់ខ្ញុំកណាសួរមួយទៀតនៅស្រុកហ្នឹងគេនិយមធ្វើអាក្អមដីហ្នឹងណាក្អមឆ្នាំងដីតាក្អមហ្នឹងគេធ្វើធ្វើអីសូមនិមន្តឆ្លើយ គាត់អញ្ចឹងក៏ចឹង ងអមអមដីហ្នឹងមានគេណាគេធ្វើឆាន់គេធ្វើគេធ្វើយកទៅប្រើហើយថែដាក់ដីដាក់អីប្រើអញ្ចឹងទៅណារៀនជ្រាប អត់ត្រូវទេបើប្រើមិនមែនដឹកឆ្លងខេត្តទេគេធ្វើលក់បើប្រើយ៉ាងម៉េចដាក់អាទេសដឹកឆ្លងខេត្តអត់ធ្វើអីគេធ្វើលក់អើយបានជាដាក់អាទេសដឹកមកវែងនោះហើយចុះឆ្នាំងដីអាមាត់ធំធំហ្នឹងគេធ្វើធ្វើអីដែរហ្នឹង អាមាត់ អាមាត់ធំ អានោះគេ អានោះគេធ្វើប្រើដោយសារប្រើអន់ហ្នឹងបានដឹកយកមកលក់ហ្នឹង ឥឡូវ ឥឡូវហ្នឹងអាឆ្នាំងធំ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 មិនហ្នឹងតា អាធំចេះប៉ុណ្ណេះមានក្របពីលើ ក្របពី ពី លើ លើ បើឆ្លើយ ឆ្លោ ឆ្លើ យ យជាប់ ជាប់ ផ្ទះ ផ្ទះដូចជាអីយោ មានកណាដាក់ផ្ទះគ្រាន់តែទៅសួរសោះតែចោលគេ អាក្រប អា ធំ ធំធំហ្នឹងអាហ្នឹង បើនៅ នៅ ស្រុក នៅ កណា ស្រុកកណា គេថា គេ ជំ ថាជំនួ នួស សអមយោអ្នកខ្លះគេប្រើអមអ្នកខ្លះគេប្រើខ្លាខ្លាធំធំអាហ្នឹងគេ គេហៅ គេ គេ ហៅតែឆ្នាំងធំហ្នឹង អា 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 ក្អម អមហ្នឹងគេដាក់ទឹកដល់ពេលឆ្នាំងហ្នឹងគេដាំទឹក ដាំទឹក ដាំទឹកក្តៅឬក៏ដាំឆ្នាំអីចឹងទៅ នឹងជាពិ ដល់ សេស ជា គេ ច្រើន ដាំ គេ ទឹក ដាំ ក្តៅ ទឹកក្តៅណាខែ នៅខាងស្រុកកណាគេដាំទឹកត្រជាក់ដាំទៅគង់នៅវាក្តៅហើយហើយបើទៅដាំទឹកក្តៅដាំឲ្យត្រជាក់វិញក៏មិន មែន ដាំយកស្អី មែន មែនមិនទៅស្រួល គេដាំទឹកត្រជាក់ទៅគង់ឲ្យក្តៅហើយហើយឆ្ងល់បន្តិចទៀតចុះស្រុកហ្នឹងគេងូតទឹកអីងូតឯណាដែរ មុខតលេ ទលេ បកតលេ ទលេព្រុង ហើយចុះបើនិយាយចាស់ចាស់ឆ្ងាយពីទលេធ្វើម៉េចដែរ ចាស់ចាស់ក៏ទៅបានបានចៅចៅចៅគេតដាក់ពីក៏នោះទៅពីពីហ្នឹងណា ខុសកំពង់ស្ពឺយើងកំពង់ស្ពឺយើងងូតទឹកក្រៅពីងហើយស្រុកលោកគេងូតទឹកក្នុងពីងចំណេញដែរតើមានអីចំណេញដែរតើញោមដល់ដាក់តែមកពីងងូតតម្រាំដល់មួយខែនោះគឺអើមើលបងតែអំបិលចូលដាំទឹកត្រីបានហ្មងអចម្លែកទេណាគុណណាស្រុកហ្នឹងហើយខ្ញុំកណាសួរបន្តិចទៀតស្លឹកអីថ្លៃជាងគេ ស្លឹកស្លឹក ថ្លៃជាងគេ ស្លឹកមលូ ស្លឹកម្លូ ហឹមស្លឹកម្លូមកស្លឹកម៉ាន អាហ្នឹង អាហ្នឹង តស៊ូ ត ជា ស៊ូជាយើងបានដែរ យោ យល់ ស្លឹក បាទ មលូ ស្លឹកម្លូ ថ្លៃ ថ្លៃបានដែរយោ អត់ បាទបាទតអត់ឡើយ ឲ្យចុះស្អីថ្លៃជាងស្លឹកម្លូទៀត ថ្លៃជាង ថ្លៃ ស្លឹក ជាង មលូ ស្លឹកម្លូ ណ៎យូ ដល់ តាម យល់ ស្លឹក ថាស្លឹក ជា ជា ស្លឹកតិចហើយស្អីចាប់បានមើលមិនឃើញ ចាប់ ចាប់បានមើលឃើញ ហើយចាប់ ហើយចាប់បានទៅមើលទៅឃើញឃើញទៅ ចាប់បានមើលមិនឃើញស្អី ថ្លៃ ថ្លៃ យកមើល មើលមើលឃើញយ៉ាងមកចាប់បានចាប់បានមើលឃើញអី ចាប់ ចាប់បានមើលមិនឃើញ ចាប់ ចាប់ បាន បាន មើល មើលឃើញ ខ្មៅ ខ្មៅត្រូវអត់ អត់ត្រូវទេព្រោះខ្មោចមើលឃើញអាចារ្យភ្លុកចាប់បានមើលឃើញ អូ អឺហើយខ្មៅស្លាប់ស្លាប់ព្រាមព្រាមយើងមើលឃើញចាប់បានបើខ្មៅស្លាប់តែស្លាប់យូរហើយយើងមើលអត់ឃើញទេ បើខ្មៅ បើខ្មៅត្រូវនេះសូមឆ្លើយជាថា ស្លឹក ស្លឹ ជា កជាត្រូវអត់ ស្លឹកតិចត្រូវចាប់បានមើលអត់ឃើញខ្ញុំចាប់មើលស្លឹកតិចចាប់បានមើលមិនឃើញមែនអីចឹងស្លឹកតិចចាប់បានមើលមិនឃើញស្លឹកតិចមានតម្លៃជាងគេអី ចុះ ចុះ សាច់អី សាច់អីមានតម្លៃជាងគេ សាច់គោ សាច់គូ ធ្លាប់ទៅលក់សាច់គោពីហ្នឹងខ្ញុំដឹង គេ ចេះគូក៏គូញោមនោះញោមញោមមកមកយើងតាម ចុះសាច់អីថ្លៃជាងសាច់គោទៀត សាច់ សាច់សាច់ជាសាច់ទៀតទៀត មើលមក មើលដល់ដល់ហ្នឹងញោមដល់ដល់ញោមសាច់ឡាយលើដៃញោម ឆ្លងតាមប្រយ៉ងពិន្ទុសូន្យ អូយ អូយយើងមិនដែលលុកសាច់ផងឥឡូវលុកតែសួរសាច់អីថ្លៃជាងគេណោះអូលើកឃើញហើយ សាច់ សា ខាង ច់ តឡ ខាង ង តឡងថ្លៃថ្លៃ ត្រូវឲ្យ ត្រូវឲ្យខុសអានេះថែ អូប្រហែលជាលោកធ្លាប់មានអាត្មាវាមិនដែលមានមិនដែលដឹងទេសាច់បងថ្លៃថ្លៃជាងគេហើយចូលលឹះសាច់បងថ្លៃទៀតសាច់អី លើ នឹងទីនឹងទីអត់ទីអត់នេះញោម ហើយតែគេ អត់ទៅឡានតឡងអូតែទៅថ្លៃថ្លៃហ៎តែបងថ្លៃ ដែលឃើញ តែគេថាបងស្អាតថ្លៃទាំងអស់ ឥឡូវ ឥឡូវឥឡូវឥឡូវអាថែឲ្យវាឲ្យលឿ សា ន ច់បងថ្លៃនឹងទៀតសាច់អីណោះដូចជារោមឃើញអូសាកស្លោយអណ្ដាតអនុថែត្រូវឲ្យខុស ចាត់ទុកថានៅម្ដុំសិនប្រគិនរង្វាន់ពីក្រុមហ៊ុនដាបចុះសាច់អីថោកជាងគេ ថោកជាងគេអាសាច់យាវយាវ ចុះថោកជាងអាសាច់យាវនឹងទៀត អោះទៅមកយាវហ្នឹងយាវហ្នឹងអាហ្នឹងអាសាច់ក្រោយគេអាថោកជាងអាយាវហ្នឹងទៀតស្អីណោះអត់មានឃើញញោមណាដែលលក់សាច់លើកដៃឆ្លើយជួយហ្នឹងទេអញ្ចឹងសូមឆ្លើយថាឲ្យថោកជាងអាយាវហ្នឹងទៀតសូមឆ្លើយថាណាដែរអានោះថែត្រូវឲ្យខុស អប្រគុណណាស់ប្រគិនពរអាយុ200ឆ្នាំសូមឲ្យប្រគុណម្ចាស់បានកើតជាតិណាណាមានរូបឆោមលោមពណ៌សង្ហាស្អាតដូចជាតិនឹងទៀត សាធុសាធុសាធុ ឬក៏ស្អាតជាងនឹងទៀតហើយសំឡេងបរោះឈ្មោះក៏ល្បីហើយមិនបាច់ចាំញោមញាតពុទ្ធបរិស័ទសាច់ដែលថ្លៃជាងគេគឺសាច់អណ្ដាតពុទ្ធបរិស័ទសាច់ដែលថ្លៃជាងគេគឺសាច់អណ្ដាត ថៅកែមួយប្រើអាបាវឲ្យទៅទិញសាច់អាថ្លៃជាងគេអាបាវទិញមកអណ្ដាតស្អែកមើលឲ្យទិញអាសាច់ណាថោកជាងគេអណ្ដាតទៀតណែអាបាវមិនក៏ទិញអាថ្លៃក៏អណ្ដាតអាថោកជាងគេក៏អណ្ដាតអញ្ចឹងហ៎វាអាម៉េចលោកនាយអណ្ដាតថ្លៃក៏អណ្ដាតដែរថោកក៏អណ្ដាតដែរព្រោះអណ្ដាតមនុស្សយើងនឹងបើកាលណាយកមកពោលពាក្យធរពាក្យពិរោះភាសាដឹងគុណម៉ែឪពោលពាក្យពិរោះមនុស្សនឹងវាថ្លៃថ្លៃដោយសារមាត់អណ្ដាតមានតម្លៃណាស់សូម្បីធម៌ព្រះអង្គប្រេនិព្វានទៅជាង2000ឆ្នាំហើយប៉ុន្តែធម៌ហ្នឹងតាំងពីមិនទាន់មានកុំព្យូទ័រមិនទាន់មានសត្រាគេចាំតាមអណ្ដាតមកពូលពូលតតគ្នាតាមអណ្ដាតមកបានមកនេះចាយឲ្យសត្រាផុតពីចាយសត្រាមកវាយអាដាក់គីឡូអង្គលេខផុតមកទៀតយកមកវាយម៉ាស៊ីនកុំព្យូទ័រទៀតអញ្ចឹងវាចេញមកផ្សព្វផ្សាយជូនញោមញាតិតាមអណ្ដាតសូត្រធម៌ព្រះពូលធម៌ព្រះដោយសារអណ្ដាតយកមកប្រើឲ្យមានតម្លៃវាមានតម្លៃប៉ុន្តែបើយកវាទៅគេបចោគេអាហ្នឹងវាបានថោកខ្លួនឯងដែរអញ្ចឹងអណ្ដាតនឹងជាអាចកន្លងបានសក់ទុកផងពីព្រោះតែអណ្ដាតអ្នកល្ងងយកបេះដូងធ្វើអណ្ដាតអ្នកឆ្លាតយកអណ្ដាតធ្វើបេះដូងអានៀតបាក់ក៏យកអានៀតជួសបើពាក្យសម្ដីហួសវាអត់អីជួសទេសម្ដីសជាតិមួយជាតិសតកូលសម្ដីសជាតិមួយជាតិសពូជសម្ដីជាឯកលេខជាតួអសជាត្រីអញ្ចឹងអណ្ដាតយើងហ្នឹងវាអាចកន្លោះឲ្យបានសុកសុកអាចឲ្យបានទុកទុកអញ្ចឹងសាច់ថ្លៃជាងគេអណ្ដាតបានជាញោមញាតិពុទ្ធបរិស័ទយកអណ្ដាតមកសូត្រធម៌ឯស្លឹកដែលថ្លៃជាងគេណោះគឺស្លឹកត្រចៀកញោមលក់ដល់គេឲ្យ200ដុល្លារលក់អត់300កាត់ស្អែកលក់អត់400កាត់ឥឡូវអរេអាត្មាឲ្យប្រមាណក៏មិនកាត់ដែរព្រោះមហាខែសួរលោកលោកកាត់មកទេបើអញ្ចឹងយើងគ្រាន់តែតម្លៃជាសកលហ្នឹងយើងមិនហ៊ានកាត់តិចលក់ទេប៉ុន្តែតិចដែលវាមានតម្លៃជាងនឹងទៅទៀតណាមនុស្សខ្លាចជាអ្នកប្រាជ្ញរាជបណ្ឌិតបានដោយសារតិចដោយសារស្ដាប់ម៉ែស្ដាប់ឪស្ដាប់គ្រូពន្យល់មនុស្សអាចខ្លាចជាអ្នកចេះដឹងបានដោយសារតិចកូនខ្លាចជាកូនល្អបានដោយសារតិចមនុស្សខ្លាចជាអ្នកប្រាជ្ញមនុស្សទៅឋានសួគ៌បានដោយសារតិចមនុស្សទៅនិព្វានបានដោយសារតិចមនុស្សត្រាស់ដឹងជាពុទ្ធដោយសារតិចធ្លាប់សមបនិស្ស័យនៃការស្ដាប់ធម៌មកអញ្ចឹងលោកកំពុងតែបញ្ចេញបុណ្យតាមផ្លូវដាតញោមញាតិកំពុងតែធ្វើបុណ្យតាមផ្លូវតិចដោយសារតិចនឹងយើងស្ដាប់ធម៌យល់ចេះដឹងហើយបានជាយើងធ្វើបុណ្យនឹងកើតប្របណ្ណានៃអញ្ចឹងតិចពិតជាមានតម្លៃមែនអញ្ចឹងណាចឹងតិចមានតម្លៃណាស់ប្រគុណម្ចាស់ប្រគ្រូភ្នំកងរៃដីអងឆ្នាំបកាយឆ្លើយណាបើបកាយឆ្លើយចឹងទេទោះបារមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិក្នុងលោកថែអាសាការពារប្រគុណម្ចាស់អង្គហ្នឹងមិនបាច់ឲ្យបួសរហូតទេបួសតែម្ដងហ្នឹងបានហើយប៉ុន្តែកុំសឹករាល់រាល់អាជីព អត់ដាច់នេះដាក់ទៅឆាប់លពៀនណាញោមហើយម្ចាស់ទៅមិនចាប់បបួលគ្នាឆ្លាស់រូបចម្លាស់មួយលើក្នុងកងរៃថ្វាយគុំតំណងដែរណាណាហើយញោមញាតិពុទ្ធបរិស័ទអានិសង្សនៃអ្នកធ្វើបច្ច័យ4កូនចៅចែកជាពីរផ្នែកមួយផ្នែកអានិសង្សកតញ្ញូកូនចៅដែលនឹកដល់មេដាបៃតាចាស់ចាស់ជូនបាយទឹកនំចំណីសពុតសើអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសដល់ម៉ែដល់ឪជាអានិសង្សកតញ្ញូហើយរមែងអាត្មាមកបងស្ដាប់ខ្ញុំដាក់លធម៌មករមែងបានសុខបានចម្រើនទៅទីកន្លែងណាទេវតាថែអាសាការពារគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយោតៈហើយមួយទៀតនោះកូនចៅនឹងទៅរកទទួលទានមានបានទេវតាថ្វាយគុំពីលើអ្នកណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាក្នុងបារាថាទៅជានាំឲ្យវិនាសហើយក្នុងមង្គលលោកថាមេត្តាបិតឧបដ្ឋានੰអេតាមង្គលមុតតមੰណាទំនុកបំរុងមេត្តាបិតាលោកឯងជាមង្គលរត់ដំជាមហាស្នេហ៍បកែអត់ទៅទីកន្លែងណាបោះសាយសបាយចិត្តរត់ជាមួយជើងចំណេញចូលអត់មានចេញជារៀងរាល់ថ្ងៃបានសុខពេកក្រៃទេវតាប្រសិទ្ធពរជ័យរហូតតទៅនឹងអានិសង្សកតញ្ញូបាននៅលំអបាននៅប្រយោជន៍អីច្រើនប៉ុន្តែយើងរៀបរាប់សង្ខេបទៅចុះហើយអានិសង្សបច្ច័យ4អ្នកណាបានអាបានដាំពូជបច្ច័យ4រមែងបានអានិសង្សបច្ច័យ4គឺបានរបស់4 4មុខនឹងគ្រប់ជាតិដាំពូជជ័យវរៈកើតឡើងសបោដោយសម្ពុតខោអាវសាវស្បៃពណ៌សម្បុរគេក៏ស្រស់ស្អាតល្អមានសម្ពុតខោអាវស្លៀកពាក់បើយើងមិនបានដាំពូជជ័យវរៈបច្ច័យទេដល់តែយើងស្លាប់ទៅកម្មងសត្វទេវិភជតិយតិទាំងហើយណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងបែងចែកសត្វឲ្យថ្លៃថ្នូរនឹងខ្ពស់ទៀតវាពិនិត្យមើលថាអើយាយនឹងដាំពូជស្លៀកពាក់ទៀតអីអត់អូបើដាំពូជគេរុញទៅកើតកន្លែងចេះស្លៀកពាក់មានពណ៌សម្បុរល្អដល់តែគេមើលទៅអើគាត់មិនបានដាំពូជស្លៀកពាក់ទេគេរុញទៅកើតកន្លែងមិនចេះស្លៀកកើតមកអ្នកខ្លះជើង2អ្នកខ្លះជើង4អ្នកខ្លះមានស្លាបអ្នកខ្លះមានកតុយយែហើយបើអញ្ចឹងទេនៅនឹងឯងញោមយកសពុតខោអាវហូលប្រមួងទៅដាក់ឲ្យវាស្លៀកវាអត់ស្លៀកទេបានដល់ពួកគោក្បីឆ្កែឆ្មាជ្រូកមន់ទានឹងវាអត់បានដាំពូជស្លៀកពីមុនមកវាទៅកើតកន្លែងមិនចេះស្លៀកអញ្ចឹងទៅហើយដល់ញោមដាំពូជបណ្ឌបាតតបច្ច័យអនាគតតទៅមុខធ្វើឲ្យញោមសបោចង្ហាន់បណ្ឌបាតទៅទីកន្លែងណាក៏មិនចេះអត់បាយកម្លាំងកាយក៏មាំមួនល្អហើយបើមិនបានដាំពូជទេក៏យើងអត់ចេះហូបបាយនឹងវិលកំណើតទៅហូបស្មៅទៅហូបឆ្អឹងទៅហូបដង្កូវទៅហូបដីទៅហូបអីវិញចឹងទៅចឹងបានគេដាំពូជគ្រឿងបច្ច័យ4នឹងដើម្បីឲ្យយើងនឹងបានហូបបាយនឹងរហូតហើយមួយទៀតណានាដាំពូជសេនាសនៈរមែងមានផ្ទះធំទំនំខ្ពស់ទីកន្លែងវាមានឋានមានក្រែមានកទីលខ្នើយភួយមុងទូតុកតាំងរនាំងវាំងននកៅអីរបស់ប្រើប្រាស់មិនខ្វះដីក៏ច្រើនកន្លែងអីចឹងទៅដោយសារអានិសង្សសេនាសនៈហើយដល់តែយើងមិនបានដាំពូជសេនាសនៈទេអនាគតទៅវាក្រវាខ្វះខាតអស់តែផ្ទះនៅជ្រកកោនមិនសូវមានបានសបោសបាយគេណានាដាំពូជកលិនភេសជ្ជៈហ្នឹងដូចវិសាខាអញ្ចឹងចំណាស់ហើយហ្នឹងនៅតែអង្គុយជាមួយចៅក្រមុំច្រឡំគ្នាហើយអាយុ120នោះនៅច្រឡំចៅហើយចំណែកយើងសពថ្ងៃនេះមិនបាច់120ទេតែ100គត់ហ្នឹងគ្មានពីណាច្រឡំចៅទេហើយក៏មានដែរញោមអាយុ100អង្គុយជាមួយចៅក្រមុំច្រឡំគ្នាអីអត់អាត្មាថាដូចជាអត់ទេបើអង្គុយជាមួយចៅបើចៅមិនគ្រាទេបើផ្ងាក្រោយទៅមុខឥឡូវហើយវិសាខាអាយុ100ហើយនឹងអង្គុយជាមួយចៅនៅច្រឡំណាអានឹងរូបល្អមិនទៅមានជំងឺអាពាធមកពីនាងចូលចិត្តប្រគេនភេសជ្ជៈប្រគេនថ្នាំដាំពូជថ្នាំទុកហើយដល់ណាណាមិនសូវដាំពូជថ្នាំទេអាយុ20 30មិនទាន់នេះអស់រាប់លានដោយសារតែរឿងបងថ្លៃពេទ្យទេចេះវះនឹងប្រមាណថ្នៃទេហើយចឹងឈឺច្រើនជាងគេចឹងទៅហើយអញ្ចឹងបានជាអ្នកដាំពូជបច្ច័យ4នឹងឯងរមែងបានរបស់4 4នឹងគ្រប់មុខទាំងអស់ញោមញាតិពុទ្ធបរិស័ទទាំងឡាយអានិសង្សនឹងឧទ្ទិសដល់បពការីជនយើងបានទៀតមេត្តាបិតាដូនតាមកកងចឹកចែសោហៀទាអ៊ីពេកើដែលចែកឋានទៅខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទុយទួតតាលាយលាដែលស្លាប់ទៅនោះនឹងទទួលកុសលផលបុណ្យយើងបានសោយសម្បត្តិទឹកឲ្យឲ្យពរដល់យើងជាកូនចៅរត់ទទួលទានមានបានកើតកាលមានគុំតិចតិជុំរហូតតទៅនេះអានិសង្សនៃបុណ្យដែលធ្វើក្នុងថ្ងៃនេះមិនបានតែញោមទេបានទាំងភ្ញៀវកិត្តិយសបានទាំងលោកអាចារ្យបានទាំងអ្នកជើងជាក្រានជើងឆ្នាំងចុងភៅចិត្តបន្លែផ្លែឈើលាងចានលាងឆ្នាំងលាងប៉ាន់លាងពែងចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកបងបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជាវិយវចៈអ្នករត់តុបបំរើភ្ញៀវខ្វល់ខ្វាយក្រាលអាសនៈរៀបចំថ្វាយប្រសង់រៀបចំទៀនធូបបាយសីបរិយមលូស្លាអាចារ្យដូនជីទាំងអស់សុទ្ធតែបានបន់ទាំងអ្នកមានយានជំនិះដឹកតាំងពីស៊ីក្លូម៉ូតូឡង់វិតាសាវ៉ាស៊ុយស៊ូគីកាមរីតូយតាលិចស៊ីយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកដូនជីដឹក ប្រសងទៅមកក៏បានបុណ្យបានអានិសង្សកាត់ថ្លៃប៉ាន់ប្រមាណមិនបានដែរទាំងអ្នកថតរូបទាំងអ្នកថតវីដេអូទាំងអ្នកមេក្រូទាំងអ្នកកាមេរ៉ាទាំងអ្នកធំបាអាសាកន្ត្រឹមកន្ត្រាក់ញាក់កន្ត្រាក់អារម្មណ៍ត្រំដីពិនពីតអានិតកងស្គរត្រចបៃខ្មោះខំដេញដំប្រគុំផ្លុំកោតហើយបើគេចេះចោះថ្លៃចូលប៉ុនត្រេកអរនឹងប៉ុនខ្លះគេបានប៉ុនដែរអញ្ចឹងណានឹងបានអានិសង្សនឹងច្រើនរៀបរាប់មិនអស់ទេប្រគុណម្ចាស់បើកឲ្យប្រគុណម្ចាស់សួរមកសេរីទៀតចោះសួរអីសួរទៅបើក1ម៉ោងទៀតប៉ុន្តែសួរឲ្យឆ្លើយខ្លួនព្រះអង្គមកខ្ញុំកណាថ្វាយអង្គមទៅមុនសូមជ្រាបសាធុជ្រាបហើយព្រោះណាស់ចង់ទៅសួរថែមទៀតប៉ុន្តែមើលទៅមុខនោះបាសខ្ពស់សបើមកញោមណោះបើមានរូងមានហ្វាមានអីទៀតណោះច្រើនណាស់លបៃលបាំសម្រាប់លេងកំដរបន្ទាប់អំពីចប់ទេសនាទៅប្រហែលជាចាប់ផ្ដើមហើយអញ្ចឹងការសម្ដែងធម៌ទេសនាប៉ុណ្ណឹងទៅចុះបើមានពេលចាំជួបថ្ងៃក្រោយទៀតណាញោមអញ្ចឹងក្នុងឱកាសនេះមុននឹងបញ្ចប់ខ្ញុំគណៈអាត្មាភាពទាំងពីរអង្គហ្នឹងសូមលាលែងតំណែងហើយព្រោះអញ្ចឹងការថ្លាថ្លែងសម្ដែងធម៌ទេសនាមកប៉ុណ្ណេះអាយ៉ាងធម្មទេសនារីពធទេសនាទ្វីហេអមហេហេគឺខ្ញុំគណៈអាត្មាភាពទាំងពីរអង្គទេសីតាបានសម្ដែងរួចមកហើយនិទ្ធិតាសមត្តាសន្មតថាចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងឆ្ងល់អញ្ចេះថាសម្រាប់ប្រជាជនទូទៅតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អប់រំទូមានយ៉ាងណាដែរអនុថែសូមនិសច្ចនីអរប្រគុណណាស់ប្រគុណម្ចាស់ដោយចម្រើនអើយសម្រាប់មនុស្សសត្វទូទៅប្រជាជនទូទៅព្រះអង្គទ្រង់ឲ្យចែកវ័យនឹងជា3ទី1បឋមវ័យឲ្យយើងខំរកចំណេះវិជ្ជាដាក់ខ្លួនហើយទី2នឹងគេហៅថាមជ្ឈមវ័យព្រះអង្គឲ្យខំប្រឹងរកទ្រព្យសម្បត្តិទុកទំនុកបំរុងក្រុមគ្រួសារនឹងខ្លួនព្រមទាំងកូនចៅហើយដល់ទី3នឹងគេហៅថាបច្ឆមវ័យគេហៅថាវ័យចុងក្រោយវ័យចុងកតុយហើយនឹងអានឹងត្រូវតែរកបុណ្យកុសលដាក់ខ្លួនសូរិយាទុនទេជ្រេទុនទៀបរៀបអស់ស្ដង់គុតអនុត្តប្រសូសែងទៅហើយបើអញ្ចឹងព្រះអង្គនឹងទ្រង់ឲ្យយើងនឹងរកទ្រព្យសម្បត្តិគឺបុណ្យកុសលដាក់ខ្លួនអញ្ចឹងសេចក្តីនឹងវាមាន3អញ្ចឹងណាញោមឲ្យចែកវ័យនឹងជា3វ័យដំបូងឲ្យរកចំណេះដាក់ខ្លួនត្បិតថាតើអត់មានចំណេះទេពិបាកក្នុងការរកទ្រព្យណាស់វាអត់ជំនាញទៅជំនួញក៏វាអត់ចំណេញបើអញ្ចឹងតើតែមានចំណេះព្រះអង្គមិនឲ្យខ្ជិលឲ្យសោះអាឡាសសៈកោតោឋានំបើយើងខ្ជិលអាឡាសសៈកោតោសបាំងបើយើងខ្ជិលមិនខំរៀនវាអត់មានចំណេះអាសបៈសៈកោតោឋានំហើយបើអត់មានចំណេះទៅរកទ្រព្យក៏វាអត់បានអធិនសៈកោតោមិត្តតាំងហើយតើអត់មានទ្រព្យគេមិនសូវរាប់អានទេមនុស្សយើងបើមានទ្រព្យសម្បត្តិច្រើនសបោញាតិមិត្តសបោមិត្តភ័ក្តិណាសបោមែនហើយតែយើងក្រទ្រព្យសម្បត្តិមិនសូវមានមិត្តភ័ក្តិប្រមាណទេហើយអាមិត្តតាសៈកោតោសុខខាងតែមិនសូវមានមិត្តមានភ័ក្រណាក៏វាមិនសូវមានសេចក្តីសុខដែរខាងលិចមិនត្រូវជាមួយខាងជើងមិនត្រូវជាមួយវាក្រញាតស្រួលស្រួលវាក្រទាំងកូនទៅទៀតផងមានមួយពីរវាមិនប្រកបដោយកន្លងធរទៅទៀតអញ្ចឹងវាអត់សុខអសុខាសៈកោតោសិវ៉ាំងហើយបើរវល់ដល់ខ្វះព្រឹកបានល្ងាចខ្វះល្ងាចបានព្រឹកបបួលទៅធ្វើបុណ្យឯណាងបានបបួលទៅស្ដាប់ធម៌ឯណាងកើតបើអញ្ចឹងទៅរនិព្វានក៏មិនឃើញដែរបានព្រះអង្គឲ្យវ័យដំបូងហ្នឹងឲ្យរកចំណេះដាក់ខ្លួនសិនដំដែកតន់នៅក្តៅបដៅមនុស្សតន់នៅក្មេងអញ្ចឹងរកចំណេះដាក់ដល់ទៅវ័យទី2ព្រះអង្គឲ្យមនុស្សយើងខំរកទ្រព្យសម្បត្តិដែលព្រះអង្គទ្រង់សម្ដែងឧទ្ធានសម្បទាឲ្យដល់ព្រមនៃការខិតខំប្រឹងរកទ្រព្យសម្បត្តិអរិយកសម្បទាបានទ្រព្យសម្បត្តិមកឲ្យថែរក្សាការពារកុំឲ្យខ្ចាត់កុំឲ្យបាត់កុំឲ្យបងទៅកុំឲ្យសែបគប់នៅបាបមិត្តទៀតកល្យាណមិត្តតាឲ្យសែបគប់រកតែអ្នកល្អល្អបានណាសែបគប់អ្នកចេះអ្នកដឹងអ្នករៀនអ្នកសូត្រអ្នកធ្វើការល្អទៅកូនយើងក៏វាល្អទៅតាមនឹងដែរហើយដល់មួយទៀតទៅសមៈជីវិតាចាយវាយនឹងឲ្យប្រុងប្រយ័ត្នដែរកុំឲ្យបាន10ចាយ20បាន20ចាយ30ក៏វាអត់មានសល់ដែរអញ្ចឹងព្រះអង្គជាសេដ្ឋកិច្ចវិទូមួយប្រកែណាពីព្រោះក្បួនសេដ្ឋកិច្ចពិភពលោកអនុលោមចូលក្នុងឧទ្ធានសម្បទាអរិយសម្បទានោះគឺទិដ្ឋធម្មិកថាប្រយោជន៍នឹងទាំងអស់ដែលសេដ្ឋកិច្ចរីកចម្រើនទោះតែគេមិនដឹងថានឹងជាធម៌ព្រះក៏ប៉ុន្តែគេកំពុងតែអនុវត្តតាមនឹងដោយធម៌ព្រះនឹងឯងញោមញាតិពុទ្ធបរិស័ទនឹងវ័យទី2ឲ្យខំប្រឹងរកទ្រព្យសម្បត្តិមិនឲ្យត្អូញត្អែតែព្រឹកថាល្ងាចត្រូវតែប្រឹងដល់ទៅវ័យទី3ញោមហើយ ពេលព្រឹកដើរជើង4ថ្ងៃពេញសំនួនដើរជើង2ថ្ងៃអាសៀលជប់រស៊ីឈ្មោះញីរៀបស្មាដើរជើង3ប្រកេះទូលសំឡីភ្នែកមតបដល់អ្វីទី3ប្រកេះទូលសំឡីសក់សប្រងព្រាតដាក់វ៉ែនតាមួយទៀតភ្នែកឡើងមតបកាន់ឈើច្រត់មួយជើងឡើងដោះមួយទៀតដល់3ណាហើយវ័យប៉ុណ្ណឹងហើយខេងខាងខេងខាក់ឃើញគេបន់សពពី3ថ្ងៃសិតតែអាយុសកសកឯងដែរជាតែប្រហោងពោះឯងមិនដឹងថ្ងៃណាទេបើអញ្ចឹងមួយថ្ងៃយាយខ្លះគាត់ថាគាត់នឹងមិនដឹងថ្ងៃណាទេដេកគុណអើយមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាថាញោមឯងគ្រាន់បើជាងអាត្មាបើមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាកន្លះខែបានកោម្ដងហើយបើញោមឯងមួយថ្ងៃកាត់មួយថ្ងៃកោដោះតាន់ក៏អីហើយចឹងញោមខ្លះគាត់ថាគាត់នឹងវាឈឺជាឈឺជាមិនដឹងថ្ងៃណាមកទៅនឹងស្លាប់ហើយហើយកិច្ចមិនផុតទេទាំងញោមញាតទាំងអាត្មាគាត់តែយើងមិនសូវហ៊ាននិយាយព្រោះឮតែសេចក្តីស្លាប់នោះដូចជាមិនចង់សោះក៏ប៉ុន្តែប្រគិតឲ្យមែនតែនទៅញោមញាតក៏កិច្ចមិនផុតប្រគុណម្ចាស់ដែលនៅក្បែរអាត្មានេះក៏កិច្ចមិនផុតពីព្រោះអង្គណាទៅមហាថែភាសាចាស់ជាងអាយុច្រើនជាងត្រូវតែទៅមុនអ្នកក្មេងចឹងដែរអាត្មាអនុថែនៅតាមក្រោយប៉ុន្តែបើចិត្តវិញណាញោមញាតកិច្ចមិនផុតពីស្លាប់គ្រូម្ចាស់មហាថែក៏កិច្ចមិនផុតពីស្លាប់អត់តាអាត្មាមួយទេដែលវាមិនស្លាប់វាមិនដឹងថាស្លាប់ទៅធ្វើអីក៏ប៉ុន្តែទោះបីយើងមិនចង់ក៏កិច្ចមិនផុតដែរបើអញ្ចឹងវ័យទី3វ័យចុងក្រោយមានតែផ្លូវរសិលរទាននេះខ្មែរយើងមានទម្លាប់ល្អអ្នកនៅពីក្មេងខលខូចយ៉ាងម៉េចក៏ដោយតែចាស់ទៅរវត្តរវ៉ារសិលរទានអានឹងប្រពុតទ្រង់សំដែងវ័យទាំង3ហ្នឹងអប់រំមនុស្សឲ្យខំធ្វើបុណ្យយ៉ាងនឹងឯងអញ្ចឹងទៅប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអីប្រភៈអញ្ចឹងសោះប៉ិនបកស្រាយធរណាញោមស្រួលស្ដាប់តែហ្មងស្មានតែមិនកើតទេតាដល់ពេលបកស្រាយបាច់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 មកនឹងឯងច្បាស់លាស់តែហ្មងអញ្ចឹងវ័យទាំង3ហ្នឹងយើងត្រូវប្រើប្រាស់ឲ្យសមរម្យណាញោមតែប្រើប្រាស់ខុសគឺមិនប្រសើរទេអញ្ចឹងហើយបានជាក្នុងពេលនេះអ្នកម្ចាស់ទានប្រធានបុណ្យរួមជាមួយយាយតាទាំងអស់បងបានប្រជុំគ្នាប្រារព្ធធ្វើបុណ្យបច្ច័យ4ដើម្បីជាកំណត់ទ្រព្យគប់កប់ទុកសម្រាប់ខ្លួនឯងតទៅខាងមុខទៅទៀតហើយអញ្ចឹងខ្ញុំកណាឆ្ងល់បន្ថែមទៀតអនុថែឆ្ងល់បច្ច័យ4ហ្នឹងមានន័យថាម៉េចដែរអនុថែសូមនិមន្តបកស្រាយបច្ច័យបច្ច័យធ្លាប់ឮគេហៅលុយ4ហ្នឹងប្រហែលជា400ក៏មិនដឹងសូមជ្រាបអីបច្ច័យហ្នឹងលុយបច្ច័យ4ហ្នឹងលុយ400អីបច្ច័យ4មិនត្រូវទេអនុថែបកស្រាយហ្នឹងបែបមិនស្រួលទេណោះញោមញោមខាងក្រោយនោះក៏គាត់អស់សំណោចដែរគាត់ថាសំបីកណាមដែរមើលសភៅក៏ដឹងតែខុសដែរឥឡូវមិនត្រូវទេអនុថែសូមបកស្រាយមួយសាទៀតជំនួយក៏មិនថាស្រាយបកណាវាទៅជាបកឲ្យស្រាយហ្នឹងវាមិនជាប់ចំណងមិនពិបាកព្រោះមិនទាន់ស្រាយផងបកឲ្យមិនអញ្ចឹងណាប្រគុណម្ចាស់មុននឹងបកស្រាយសូមសួរមួយសិនអ្វីដែលអស់ហើយបែរទៅជាចាប់ផ្ដើមមានវិញសូមនិមន្តឆ្លើយអស់ហើយចាប់ផ្ដើមមានវិញយើងថាអស់ប៉ុន្តែវាទៅជាចាប់ផ្ដើមមានទៅវិញសូមនិមន្តឆ្លើយឆ្លើយត្រូវបានរង្វាន់នោះមានរង្វាន់អម្ចាស់អើយជួយគ្នាមិនចែកគ្នាណាហ្នឹងហើយអស់ហើយបែរទៅមានវិញអីទៅណោះមកហូបដែលញោមញោមហូបហើយចាប់តែមកសន្ទុះគេយកមកទៀតត្រូវឲ្យខុសអនុថែអាហ្នឹងវាមិនតាន់អស់ហើយវានៅកន្លែងចុងភៅនៅមានថាអានេះវាអស់អស់ហើយមកហូបមែនតើតែវាអស់ទៅអត់ដែរបើជាគុណម្ចាស់ទេសនាចប់មិនស្រួលអត់ដែរអីចឹងអស់បែរទៅជាមានតើអ្វីអស់ហើយបែរទៅជាមានវិញយើងហៅថាអស់ប៉ុន្តែតាមពិតមិនអស់ទេវាទៅជាចាប់ផ្ដើមមានទេតាសូមនិមន្តឆ្លើយអីចេះអូនឹកឃើញហ่ะសោចអស់សំណោចអស់សំណោចបែរជាសោចអេសអេសអេសត្រូវឲ្យខុសអនុថែអត់ត្រូវទេពីព្រោះសោចវាមិនមែនសោចអេសអេសទេអ្នកខ្លះហាហាអ្នកខ្លះហោះហោះអញ្ចឹងបើថាសោចមិនបាច់អេសអេសបានវាត្រូវព្រោះយើងថាអស់សំណោចអីបើអស់ហើយមិនក៏ចេញមកហះហះបើអស់បានអីសោចអស់ទៅចាប់ផ្ដើមមានទៅវិញអញ្ចឹងវាគួរតែហៅថាមានសំណោចណាប៉ុន្តែគេហៅថាអស់សំណោចអញ្ចឹងដែរហើយបើអញ្ចឹងចម្លើយហ្នឹងត្រូវឯរង្វាន់ដែលត្រូវបានហ្នឹងទឹកសុទ្ធមកដបនឹងមុខហ្នឹងនិមន្តឆាន់ទៅ ហើយអរប្រគុណណាស់សូមឲ្យទេវតាទសបរមីវត្ថុស័ក្តិសិទ្ធិនៅឃុំសង្កាត់កដោលដុំអាត្មាលឺអានថាកដោលដុំមិញហើយទេវតាទសបរមីសង្កាត់កដោលដុំទេវតាថែអាសាបារមីភ្នំស្រួចភ្នំស្រង់ដែនដីខេត្តកំពង់ស្ពឺដែនដីប្រជាណាចក្រកម្ពុជានឹងជួយដឹងជួយឮថាប្រគុណម្ចាស់ឆ្លើយត្រូវសំណួរនឹងហើយបីបាច់ថែអាសាការពារប្រគុណម្ចាស់នឹងឲ្យបួសរហូតកុំឲ្យសឹកឲ្យសោះរាល់ជាតិសាធុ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 អូយបខំឲ្យសាធុទៀតញោមណាអរប្រគុណណាស់ញោមញាតិពុទ្ធបរិស័ទពាក្យខ្មែរយើងគេហៅថាបច្ច័យ4ប៉ុន្តែតាមការពិតបច្ច័យហ្នឹងយើងចេះថាលុយបល័យវាមិនមែនលុយទេវាជាគ្រឿងអាស្រ័យបល័យថាបច្ចយៈហ្នឹងយើងហៅតាមបល័យคลายមកទៅជាខ្មែរយើងថាបច្ច័យប្រែថាគ្រឿងអាស្រ័យគ្រឿងអាស្រ័យគ្រឿងសម្រាប់ប្រើប្រាស់ជំនួសដែលយើងត្រូវការខ្វះខាតបំពេញសេចក្តីខ្វះខាតរបស់យើងវាមាន4វាមាន4ហ្នឹងកុំឲ្យច្រឡំណាញោមព្រោះអាត្មាហ្នឹងឮគេច្រឡំញយដែរប៉ុន្តែពេលខ្លះក៏ហ៊ានប្រាប់ពេលខ្លះក៏មិនហ៊ានប្រាប់ឯងអង្គុយតែស្ងៀមទៅមានអ្នកម៉ូតូដប់មួយគាត់និយាយប្រាប់អាត្មាដេចគុណណាមនុស្សឥឡូវធ្វើបច្ច័យ4អត់ត្រូវអាត្មាថាម៉េចហ្នឹងញោមតាកណាបល័យជើងចាស់គាត់ថាបច្ច័យ4ឆ្នាំ4ចាន4កតេល4ខ្នើយ4សាដក4លោក4វត្តលោក4អង្គអាហ្នឹងបានហៅបច្ច័យ4ហើយឥឡូវហ្នឹងមុនលោកលពិចលពីមក5 6អង្គក៏មានខ្លះសាដកមិនទាំងគ្រប់4ផងឯងបច្ច័យ4ដែរអបើអញ្ចឹងយល់ច្រឡំហើយប៉ុន្តែអាត្មាមិនហ៊ានថាពាក្យថាបច្ច័យ4មិនមែនលោក4អង្គទេហើយក៏មិនមែន4វត្តដែរមានន័យថាលោកប្រមាណអង្គក៏ដោយប៉ុន្តែមួយអង្គត្រូវបានរបស់4មុខមួយអង្គត្រូវបានរបស់4មុខហើយបើលោកដល់4អង្គបានទាំង4អង្គហ្នឹងទៅបច្ច័យ4ប្រគេន4អង្គហើយបើសិនជាលោកដល់10អង្គបច្ច័យ4ប្រគេនលោក10អង្គហើយបើ100អង្គបច្ច័យ4តម្រូវ100អង្គបានន័យថាក្នុងមួយអង្គបាន4មុខបានអីខ្លះបច្ច័យទាំង4ហ្នឹងគឺទី1បណ្ឌបាតបច្ច័យទី2ជ័យវរៈបច្ច័យទី3សនាតនបច្ច័យទី4គិលានភេទជ្ជៈបច្ច័យក្នុងមួយអង្គវាបានទាំង4មុខហ្នឹងអាហ្នឹងគេហៅថាបច្ច័យ4ហើយបណ្ឌបាតបច្ច័យស្អីគេគ្រឿងហូបមានបាយមានទឹកមាននំមានចំណីមានត្រីមានសាច់មានផ្លែឈើមានបង្អែមមានចំអាបខាតនីយអាហារភោជនីយអាហារសម្រាប់យាយតាហូបឬសម្រាប់ប្រសង់ឆាន់គេហៅបណ្ឌបាតបច្ច័យអញ្ចឹងក្នុងមួយអង្គបានឆាន់ហើយយាយតាក៏បានហូបហើយដល់ទី2ជ័យវរៈបច្ច័យបើគ្រឿងយាយតាតាមានស្បង់មានសពុតមានខោមានអាវមានសាវមានស្បៃមានកម្មាមានសរងហើយបើខាងប្រសង់មានស្បង់មានស្បៃមានត្រៃមានជីពរបច្ច័យ4ជូនម៉ែឪនឹងប្រយ័ត្នដែរណាកុំឲ្យថាម៉ែឪចាស់ឯងមិនសូវបាននៅព្រោះឧបមាតែចុះឧបមាថាកូនខ្លះមកនៅពេញអញ្ចឹងទៅម៉ែឪនៅកំពង់ឆ្នាំងឧបមាទេណាម៉ែឪនៅកំពង់ឆ្នាំងហើយកូននៅអីពេញអញ្ចឹងទៅឲ្យស្រាប់ទៅនឹកម៉ែ4 5ឆ្នាំមិនតាន់ទៅម្ដងគិតទៅធ្វើបច្ច័យ4ជូនគាត់គាត់ទេមកប្រាប់ថាម៉េចម៉ែសុខសប្បាយទេសួរនំទៅអូយល្ងាកូនអើយធ្លាក់ខ្យល់ត្រជាក់ល្ងាដូចត្រូវការចង់បានភួយចង់បានអីបោះបអញ្ចឹងណាចឹងទៅជំនុំគ្នាអឺមិនមែនយើងមិនដែលធ្វើអីទិញអីជូនម៉ែទេយើងគិតធ្វើអីជូនម៉ែម្ដងណោះបបួលកូនបបួលបងប្អូនទៅតោះយើងគិតទិញខោអាវទិញរបស់របរឲ្យជូនម៉ែជំនុំចុះជំនុំឡើងហ៎ធ្វើប៉ុនមួយជូនគាត់ហ្មងអះធ្វើប៉ុនក៏ធ្វើនេះទៅជូនគាត់ធ្វើប៉ុនឲ្យធំហ្មងស្រាប់បើទិញឯងទៅតាំងពីកាទៀលខ្នើយភួយមុងយកទៅអង្គុយរៀបដាក់ប្រឡងទាំងអស់ស្រាប់តែស្អែកឡើងសង្កសៈទីមៈគេដឹកគេទៅវត្តអស់លីងហើយប៉ុនហើយត្រឡប់មកវិញម៉ែអត់អាដែរតែសួរទៅមិនម៉ែសុខសប្បាយទេរៀងល្ងាបន្តិចល្ងាកូនថាជាលូនឹកបច្ច័យ4មួយអស់ប្រមាណលានទៅមកហើយល្ងាស្អីទៀតហើយតាមពិតទៅដឹកទៅវត្តអស់វាភ្លេចរឿងម៉ែណាអីចឹងទេប្រយ័ត្នដែរបច្ច័យ4ចែកជា2បែបបច្ច័យ4មួយបែបទិញខោទិញអាវមកជូនម៉ែអាហ្នឹងគេហៅថាជ័យវរៈបច្ច័យសម្រាប់ម៉ែហើយទិញកាទៀលខ្នើយភួយមុងយកមកជូនម៉ែអាហ្នឹងគេហៅថាសេនាសនៈបច្ច័យជូនម៉ែឲ្យទិញថ្នាំពេទ្យប្រេងខ្យល់ម៉ងតល់ប្រេងកាឡាអាស្ប្រូស្រូវ៉ាសលថៃលីណុលអាត់វីលគីនីនគីនីគ្រីនរីនីហ្វុងអញ្ចឹងទៅសម្រាប់ឲ្យគាត់ប្រើប្រាស់ថ្នាំដោះធ្មេញអីចឹងទៅអាហ្នឹងគេលៀនភេទជ្ជៈបច្ច័យជូនដល់ម៉ែហើយជូនបាយជូនទឹកនំចំណីឬក៏សម្រាប់ ប្រើប្រាស់ថ្ងៃមុខថ្ងៃក្រោយតាំងពីប្រហុកតាំងពីផ្អកតាំងពីម៉ាំតាំងពីអំបិលទឹកត្រីទឹកស៊ីអ៊ីវឬក៏អង្គជាព្រៃសម្រាប់គាត់បរិភោគប្រើប្រាស់អាហ្នឹងបិណ្ឌបាតបច្ច័យដែរអញ្ចឹងនឹងសម្រាប់ម៉ែផងដែរហើយតែមិនគិតម៉ែដឹកទៅប្រសងអស់ហើយចំណែកខាងប្រសងញោមញាតពុទ្ធបរិស័ទដល់តែសេនាសនៈបច្ច័យពីកទាលខ្នើយភួយមុងជាមចំព្រះព្រំរនាងវាងននកត់សាលាព្រះពហិបធ្នោបច្ចេតីប្រស្រីព្រះមហាពោធិព្រឹក្សហើយដល់លើកលិនភេទជ្ជៈបច្ច័យថ្នាំរងាប់រោគទោះបីថ្នាំបុរាណម្រេចដីផ្លៃកបាញ់តកោអង្កលកាញ់កលាញ់ថ្នាំត្រៀលត្រកកវ៉ាន់គុយសង្គមទីពីរូសបោតលបែងឆ្កែស្រែងបែងថ្ងៃដីតបុកអង្គកំឡោចបាយក្តាំងត្រៀមខេតតែស្ករការ៉ូអូវ៉ាន់ទីនកាហ្វេក៏ដោយឲ្យទៅសម្រាប់លោកឆាន់បានសមកទួតព្រៃកវ៉ាញ់តកោម្រេចអីចឹងមកហើយយើងប្រគេនដល់ប្រសងអានឹងជាថ្នាំចឹងដែរឲ្យបើថ្នាំសម័យក៏ប្រគេនតាមសម័យបើបុរាណប្រគេនតាមសមាតាមបុរាណទៅថ្នាំម្រឹតថ្នាំហិតថ្នាំលៀបថ្នាំស្រូបថ្នាំឆ្ពង់អានឹងក៏កលិនភេទជ្ជៈដែរអញ្ចឹងមានន័យថាក្នុងមួយអង្គទទួលបាន4មុខហើយបានជាយើងធ្វើទៅអាចង្ហាន់បិណ្ឌបាតវាមានបាយទឹកនំចំណីយើងក៏ក្លែកក៏ក្លោកយើងមិនរៀបចូលកញ្ចប់សាដកឲ្យយើងដាក់ថាសប្រគេនលោកហើយដល់អជ័យវរៈបច្ច័យយើងដាក់ក្នុងកញ្ចប់សាដកនឹងហើយហើយសេនាសនៈបច្ច័យយើងមានកទាលខ្នើយភួយមុងគ្រឿងប្រឡងឬក៏អ្នកខ្លះបវរណាជាបច្ច័យសម្រាប់ការកសាងនៅនឹងហើយគិលានភេសជ្ជៈបច្ច័យបានដល់គ្រឿងថ្នាំពេទ្យគ្រឿងប្រេងខ្យល់ប្រេងកាឡាយើងដាក់ក្នុងកញ្ចប់សាដកអញ្ចឹងយើងយកមកទាំងអស់វេជាបច្ច័យ4ទៅបានហើយកុំឲ្យដូចអ្នកខ្លះថាអូយវេដោយឡែកដកសាដកវេមុនខ្លះថាវេចង្ហាន់មុនចាំវេសាដកក្រោយអូយធ្វើអញ្ចឹងវាមិនមែនបច្ច័យ4ទេគ្រឿងបច្ច័យ4យើងដាក់សរុបទាំងអស់វេទាំងអស់ហ្នឹងរបស់ណាជាលោកត្រូវប្រើឥឡូវដូចចង្ហាន់បិណ្ឌបាតលោកប្រើទៅគ្រាន់តែយើងមិនដាក់ជាមួយគ្នាតាប៉ុន្តែយើងរៀបមកវាមានទាំង4ហើយវេជាបច្ច័យ4ទៅអ៊ីមេចត្តារោបច្ចយេហោហែមកទៅចប់នឹងពាក្យថាបច្ច័យ4ឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសទេប្រគុណម្ចាស់ហើយនិមន្តត្រួតពិនិត្យបើពេញចិត្តហើយក៏ទទួលយកទៅបើនៅខ្វះថែមឲ្យកំពុងញាត់ឲ្យណែនឲ្យផងសូមជ្រាបសាធុសាធុសាធុជ្រាបហើយអនុថែដាក់មករាវមិញប្រហែលជាហត់បន្តិចហើយញោមខ្លាំងជាងពេទ្យលក់ថ្នាំទៅទៀតនោះដាក់រាប់រោមកកណោមករហូតដល់ញោមញោមនៅមុខនេះគាត់ចេះចំហមាត់ចាំវាក៏ចេះប្រលេះទៅរាប់ថ្នាំតាំងពីឆ្នាំណាមករោយ៉ាងនេះបើឥឡូវហ្នឹងញាតិញោមដឹងអស់ណាបច្ច័យ4ថ្នាំកែរោគថ្នាំអីជាបារោគសពយ៉ាងហ្នឹងមានហើយប៉ុន្តែអាមិញហ្នឹងអនុថែក៏ចែកជាសន្តាននឹងខ្លះហើយប៉ុន្តែខ្ញុំកណាចង់ដឹងបន្ថែមបន្តិចទៀតអនុថែក្នុងបច្ច័យទាំង4ហ្នឹងបើយើងចែកជាសន្តានហ្នឹងមានប្រមាណដើម្បីឲ្យច្បាស់លាស់នោះអនុថែសូមវិសាជនីពីរសន្តានពីរសន្តានមួយបែបកូនចៅគេធ្វើជូនញោមញាតហ្នឹងគេទិញផ្ទាល់យកខោអាវយកកម្មាសរងហូលប្រមួងអីទៅណាជូនគាត់ទៅដើម្បីឲ្យគាត់នឹងឲ្យពរយើងពាក្យព្រះណាញោមតែឲ្យពរយើងថាអើឲ្យកូនរស់ស៊ីមានបានវាមានបានតាមមាត់គាត់ហើយហើយតែគាត់ជេរបចោបដាសាកូនកូននឹងសយធំហើយចឹងបានគេមិនឲ្យម៉ែឪជេរបចោមិនឲ្យម៉ែឪជាព្រះនឹងក្តៅកាហាយទេតែគាត់ក្តៅកាហាយយើងនឹងក៏រស់ស៊ីអត់បានដែរញោមហើយនិយាយពីព្រះនៅក្នុងផ្ទះអញ្ចឹងបានគេនិយាយពីស្ត្រីម្នាក់យកជ័យទៅថ្វាយព្រះព្រះសួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅអត់អត់មានផ្ទះខ្ញុំផងអត់មានព្រះផងនាងយកទៅថ្វាយព្រះវិញទៅព្រះនៅផ្ទះហ្នឹងទៅរកមើលមកយោជ័យត្រឡប់មកផ្ទះវិញមកដើររកព្រះដើរមើលកលុកកលៀតអីនេះគុំឃើញឯនោះគុំឃើញឲ្យចុះព្រះនៅឯណាមិនក៏មិនឃើញនិយាយពីម៉ែចាស់ឃើញកូនយួរចេកអង្គុយមើលចេកគេភ្លឹះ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 ដល់ទៅពេលយួរចុះយួរឡើងអាចេកទុំនឹងវាទុនកអាលេះធ្លាក់មួយខ្ពៀកម៉ែនឹងលួចសង្ឃឹមហ្នឹងតំណងបានអញនៅស្ងៀមជាជាងសំណេរហាមាត់សុំគេមើលគេលោបានកើណាមួយធ្លាក់ហ្នឹងឲ្យម៉ែមកទៅអឺមកឯងយកទៅវាដាក់បាក់កហើយហុចមកម៉ែនៅទទួលផ្លឹកឲ្យញ័រដៃបកដាក់ក្នុងមាត់ផ្លុកឆ្ងាញ់របស់គាត់មែនបានមួយចឹងម៉ែឪចាស់ចាស់បានជាបុរាណថាខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លគេកូនឯណោះឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪ អើបើទៅវាចេះគេអត់មានសល់ឲ្យម៉ែទេគេស្លកគាត់ទៅវត្តមិនដឹងយកទៅឲ្យពីណាយកទៅឲ្យខ្មោចឯណាបើម៉ែឲ្យនៅរស់ហើយជាងូនេះមិនឲ្យហូបទៅឲ្យខ្មោចឯណាចឹងហើយបានជាគេឲ្យគិតព្រះរស់នៅឯផ្ទះហើយនាងនឹងរកព្រះនឹងមិនឃើញយួរអាចេកនៅសល់ប្រមាណទៅវត្តវិញទៅថ្វាយព្រះព្រះអង្គថានាងឃើញព្រះទេអត់អត់មានព្រះអត់មានរកអស់អត់មានមកគេបាត់ចេកមួយទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបទៅអើនឹងហើយព្រះនឹងព្រះហើយមិនក៏រកមិនឃើញណាព្រះនៅជាងូរកមិនឃើញបើអញ្ចឹងញោមញាតិពុទ្ធបរិស័ទព្រះនៅលើផ្ទះព្រះអង្គទ្រង់ថាជាមេដាបៃតានឹងហើយហើយអ្នកទៅឥណ្ឌាអ្នកទៅនេប៉ាល់អ្នកទៅស្រីលង្កាត្រឡប់មកវិញទៅថ្វាយអង្គមទៅព្រះថ្មនោះព្រះអង្គព្រះនិព្វានបាត់ហើយនៅតែព្រះថ្មហើយព្រះយើងមែនទែននៅរស់ឲ្យជាងូឲ្យផ្ទះហើយណែលោកថាបើធ្វើបុណ្យជាមួយព្រះនៅផ្ទះបានបុណ្យដូចតែព្រះមែនទែនដែរហើយអញ្ចឹងតន់មាត់គាត់នៅចំហមពងកនៅឈរដៃនៅត្រទទួលកាន់កើតភ្នែកនៅមើលឃើញធ្វើជូនគាត់ឲ្យហើយទៅកុំចាំតគាត់សលេតិលើកទេលហើយបានគេទេហៅគ្នាមកនោះបែក4 5ឆ្នាំហើយមិនដែលឃើញមកលេងម៉ែសោះកាលមកឆ្នាំមុនជូនម៉ែបាន50000នៅលេងគាត់2 3ថ្ងៃគាត់ដាំស្លសរុបទៅអស់ប្រហែល200,000របស់គាត់ឯណោះហើយដល់ទៅវិញបាស្រូវជង្រុកកិនឲ្យបានអង្គ2បាល់ឲ្យកូនថែមទៀតណាអញ្ចឹងណាឃើញកូនមកជុំគ្នាអើយអញមុនលោកធ្វើបុណ្យម្ដងឲ្យជុំគ្នាសូត្រមន្តចេញម្ដងស្រាប់ដល់ម៉ោងសូត្រមន្តគេកូនទៅឯណាបាត់រមិនឃើញជួនកាលចូលឆ្នាំ3ថ្ងៃមួយថ្ងៃគេហៅទៅឯនេះមួយថ្ងៃគេហៅទៅឯនោះស្អែកឡើងគេហៅទៅឯនេះទៀតខានស្អែកដល់ថ្ងៃត្រឡប់ទៅវិញណាម៉ែឪនោះខំសង្ឃឹមនិមន្តប្រសងមកបាំងស្គលសូត្រមន្តឲ្យជុំគ្នាម៉ោងសូត្រមន្តរកូនមិនឃើញសូត្រតែយាយតាចាស់ចាស់អាដែលវត្តក៏មិនបានទៅបាំងស្គលឯផ្ទះក៏មិនបានបាំងស្អែកដល់ថ្ងៃត្រឡប់ទៅវិញបានក៏ពីបាវទៅវិញថែមទៅទៀតស្រូវថ្មីផងហើយបើអញ្ចឹងឥឡូវស្រាប់តែបែក2 3ឆ្នាំតែប្រកបឈឺកូនគេទេហៅអូយនឹកម៉ែណាស់មកវិញចូលផ្សារដាក់ផ្លែឈើកន្លះគូនឡានមកហ្មងនំនៃចេកអំពៅត្រាវកំឡងដងស្លាចំណីសពបែបយ៉ាងមកដល់លើកមកជូនម៉ែខ្ញុំមកឲ្យជូនម៉ែបង្អែមផ្លែឈើស្រាប់អាកូនគេនៅកំដរជំងឺគេខ្សឹបថាគាត់អត់បាយ2ថ្ងៃហើយចប់បាតទៅហើយវាចង់ធ្វើម៉េចទៅអើធ្វើម៉េចទៅបើទិញមកខអីមានតែចែកគ្នាហូបបង្ហើយប្រោយទៅគាត់ហូបមិនកើតដែរបើអញ្ចឹងឯងព្រះនៅរស់ជាងូហើយណាតន់ព្រះនៅរស់អញ្ចឹងឲ្យតែគាត់ឲ្យពរថាសុកសុកឲ្យពរថាសបាយសបាយហើយគេមិនឲ្យម៉ែនឹងជេរទេកុំឲ្យម៉ែដាក់ទំនាយដូចកូនមួយនោះចង់ទៅរកស៊ីចំនួនម៉ែថាកូនឯងកុំទៅអត់ពីឪឯងទៅនៅកូនឯងនឹងហើយជាគ្នាជាទីពឹងហើយបើកូនឯងទៅចោលម៉ែម៉ែចាស់ចំណាស់ប៉ុណ្ណឹងហើយម៉ែទីពឹងអីទៀតទ្របយើងមានប៉ុណ្ណឹងដែរកូនឯងនៅនឹងឲ្យជុំម៉ែកុំទៅចោលម៉ែណាកូនណាហេត្រូវទៅត្រូវទៅរត់ទៅម៉ែណាខាត់កូនមិនបានខឹងពេកជេរបន្តិចទៅអាចោលកបីវត្តទៅទៅកបីនៅព្រៃវត្តវាទៅកូនរត់មិននឹងខ្ចីងាកមើលផងស្រាប់តែដល់ទៅមាត់ព្រៃក្បែរសមុទ្រចេញកបីព្រៃលូតផ្លាញផ្លាញមកតម្រងកូននឹងកូននឹងលូតផ្លោតផ្លោតកបីនឹងដេញវត្តកូននឹងមែនហ្មងកូនអឺមែនម៉ែថាអញកបីវត្តកបីវត្តមែនលើកដៃសាពះទៅលើម៉ែអើយម៉ែបើម៉ែឯងជេរកូនអញ្ចឹងចិត្តម៉ែឯងចង់ឲ្យកូននឹងវិនិច្ឆ័យមែនកបីអើយវត្តកូនឲ្យស្លាប់ហ្មងមកប៉ុន្តែបើម៉ែគាត់ស្ដីគាត់ជេរថាចិត្តគាត់នៅតែអាណិតអាសូរស្រឡាញ់កូនទេកបីអើយកុំធ្វើអីខ្ញុំកើតឡើយគ្រាន់តែប៉ុណ្ណេះកបីវាទុនកលែងដេញកូននឹងទៅបានថាអូពាក្យម៉ែពាក្យព្រះទឹកដោះម្ដាយថ្លៃមានប្រយោជន៍ណាស់អ្នកណាមានភ័យអាសន្នអន់ក្រគេនឹកដល់ទឹកដោះម្ដាយថ្លៃជួយគេបានសុខបានចម្រើនអញ្ចឹងបានមានក្មេងម្នាក់ទៅរកស៊ីប្រទេសគេមានទំនាស់ទាស់គ្នាគេដេញកាប់គេដេញកាប់ត្រូវរបួសងាប់ខ្លះអីខ្លះលាន់គាត់នឹងតែរៀបទៅគាត់ថ្វាយអង្គមម៉ែហើយថ្វាយអង្គមម៉ែជូនបាយទឹកម៉ែហើយជូនពរធ្វើបុណ្យនេះហើយខ្លាចគីឡូកូនបានមកជួបម៉ែវិញកូនទៅដើម្បីរកទ្រព្យមកចិញ្ចឹមម៉ែប៉ុន្តែគីឡូកូនបានរស់ទេកូនសុំជូនបាយទឹកម៉ែហើយហើយម៉ែនឹងចេះតែជូនពរឲ្យសុំឲ្យកូនបានសុខបានចម្រើនឲ្យកូនបានសុខបានចម្រើនស្រាប់ដល់ទៅប្រទះគេឆ្លោះគ្នាគេដេញកាប់គ្នាគាត់នឹកឃើញម៉ែមកនេះដើម្បីរកស៊ីចិញ្ចឹមម៉ែចាស់ហើយតែគេកាប់ស្លាប់ស្លាប់ទាំងម៉ែទៀតនឹងគិតតែមិនទេលើកដៃនឹកដល់គុណម៉ែជួយខ្ញុំផងស្រាប់តែអាអ្នកដេញកាប់ហ្នឹងវាទៅជាមើលកូននឹងអត់ឃើញទៅដេញអ្នកផ្សេងអស់កូននឹងជាទៅរត់រត់មកដល់ស្រុកខ្មែរវិញយូរមកស្រាប់តែមកដល់មានអីដឹកអាត្មាទៅទាំងថ្ងៃត្រង់ដឹកទៅផ្ទះហើយជិះទៅធ្វើអីទាំងថ្ងៃហ្នឹងយកទៅនិយាយរឿងហ្នឹងប្រាប់គេថាធ្វើឲ្យគេកាន់តែមានជំនឿច្បាស់មែនទែនទៅលើរឿងគោរពម៉ែគេនឹងឯងអញ្ចឹងព្រះនៅលើផ្ទះបានកូនចៅគេជូនបច្ច័យ4ដល់គាត់ហើយបច្ច័យ4មកសន្តានទៀតធ្វើដល់ព្រះសង្ឃប៉ុន្តែមានលក្ខណៈពិសេសមួយធ្វើដល់ព្រះសង្ឃយើងចែកជាពីរឲ្យបានបនច្រើនញោមចាំជួយស្ដាប់គ្នាណា កូនចៅទិញសាកដកស្បង់ស្បៃត្រៃជាពរមកធ្វើបន់ចង់ឲ្យបានបន់ច្រើនយករបស់ហ្នឹងមកជូនម៉ែយើងត្មងពីព្រោះម៉ែយើងជាព្រះរស់អញ្ចឹងចង់យកស្អីទៅប្រគេនព្រះសង្ឃយើងជូនដល់ម៉ែត្មងទៅជូនដល់ម៉ែទៅស្មើនឹងយើងធ្វើជាមួយព្រះហើយបានម៉ែហ្នឹងគាត់ក៏មិនយកទៅឯណាគាត់រៀបចំកម្មវិធីបុណ្យហ្នឹងធ្វើប្រគេនព្រះសង្ឃអាដែលអញ្ចឹងហើយដល់តែពេលវគ្គចូលប្រគេនព្រះសង្ឃថ្ងៃស្អែកអីចឹងទៅយើងមិនបាច់ចាំនៅជជែកអីសាដកខ្ញុំមានឈ្មោះខ្ញុំអានេះមិនមែនរបស់ខ្ញុំលែងរបស់យើងទេព្រោះយើងជូនទៅម៉ែអញ្ចឹងយើងគ្រាន់តែជួយប្រគេនគាត់ទេគាត់ប្រគេនមិនឈ្នះគាត់ហៅកូនកូនជួយចូលប្រគេនអញ្ចឹងយើងគ្រាន់តែតាំងចិត្តថាចូលប្រគេនរបស់គាត់អញ្ចឹងទៅកុំបាច់នៅជជែកគ្នាអានេះមិនមែនឈ្មោះខ្ញុំអានេះឈ្មោះគេឈ្មោះនោះអីអត់លែងរបស់យើងទៀតហើយហើយដល់ហើយអញ្ចឹងទៅបានបនច្រើនធ្វើពីរតង់ណាយើងជូនដល់ម៉ែឪអញ្ចឹងទៅបានម៉ែឪប្រគេនដល់ព្រះសង្ឃទៀតអញ្ចឹងឈ្មោះថាកូននឹងប្រសើរពិសេសបច្ច័យ4ធ្វើអញ្ចឹងបានបុណ្យល្អប្រគុណម្ចាស់ឆ្លើយប៉ុណ្ណេះវវប្រគុណម្ចាស់ថាយីលោកនេះឯងសួនតិចតែពីទៅបាច់បាច់មិនចង់ឲ្យឯងទេយ៉ាងឯងកំពុងឲ្យចង់ទេផងយកពេលវេលាឯងឆាប់អស់បើអញ្ចឹងកុំឲ្យឌីគុណតឹងយូរសូមប្រគេនពេលវេលាទៅវិញសូមនិមន្តឆាន់សាធុតាមពិតនឹងចង់ឆាន់ចង់ទេដែរប៉ុន្តែដូចដាក់ទៅវាមិនសូវព្រោះដោយអនុថែណាញោមច្បាស់លាស់ណាស់បើសិនជាកូនប្រុសស្រីបានស្ដាប់ប្រកាសជាយល់ច្រើនបើរឿងការដឹងគុណនេះអញ្ចឹងម្ដាយឪពុកនឹងគឺជាជំរុកនៃសេចក្តីសុខហើយកូនប្រុសស្រីណាចង់បានសេចក្តីសុខមិនបាច់ស្វែងរកកន្លែងដទៃទេគោរពតែមេដាបីដានឹងគឺសេចក្តីសុខយកមិនអស់ទេហើយបើសិនជាយើងមានពេលទំនេរគោរពមេដាបិតាហើយអាចទៅរកសេចក្តីសុខដទៃទៅតាមវត្តអារាមឬក៏រកចាស់ព្រឹទ្ធាចារ្យនៅក្បែរក្បែរនឹងទៀតអានឹងគឺជាសេចក្តីល្អរបស់កូនប្រុសស្រីនឹងថែមទៀតអញ្ចឹងបានជានៅក្នុងធម៌ទាំងអស់ដែលព្រះអង្គទ្រង់បានត្រាស់ដឹងមកនឹងព្រះអង្គសម្ដែងសកត់ធ្ងន់ចំណុចទី1គឺការដឹងគុណម្ដាយដឹងគុណឪពុកនឹងឯងញាតិញោមសិក្សាកាពីធម៌ព្រះតាំង110ក្បាលទៅចាប់ពីភាគ1រហូតដល់ភាគ110ហ្នឹងកាពីណាមួយដែលនិយាយអំពីព្រះសម្មាសម្ពុទ្ធមានតែការដឹងគុណមេដាបិតាតែព្រះអង្គទ្រង់កើតជាដំរីក៏ព្រះអង្គទ្រង់បម្រើមេដាបិតាដែលខ្វាក់ភ្នែកទាំងពីរព្រះអង្គកើតជាសត្វត្មាតក៏ព្រះអង្គទ្រង់ទៅស្វែងរកអាហារមកចិញ្ចឹមមេដាបិតាដែលចាស់ជរាខ្វាក់ភ្នែកទាំងពីរព្រះអង្គកើតជាដំរីក៏បម្រើមេដាបិតាព្រះអង្គកើតជាសវណ្ណសាមក៏ព្រះអង្គបម្រើមេដាបិតាជាតិណាក៏ដោយព្រះអង្គបំរើមេដាបិតាទាំងអស់រហូតទៅដល់ស្លាប់អស់ជីវិតហើយរស់ឡើងវិញបានអាស្រ័យដោយសារធម៌ដឹងគុណនឹងជាបឋមប្រធានទីបំផុតធ្វើឲ្យព្រះអង្គទ្រង់បានសម្រេចនៅធម៌ជាន់ខ្ពស់រួចចាក់ទុកមិនត្រឹមតែរួចចាក់ទុកតែព្រះអង្គមួយអង្គឯងទេថែមតែដឹកនាំពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកដឹងធម៌ដឹងអាសិក្សារៀនសូត្រនឹងឯងធ្វើដំណើរនឹងឯងរួចចាក់ទុកច្រើនគ្នាណាស់បងអញ្ចឹងហើយក្នុងពេលនេះសង្ឃឹមថាកូនប្រុសស្រីនឹងយល់ច្រើនបងណាដឹងថាឥឡូវហ្នឹងព្រះរស់របស់យើងនៅមានជីវិតរស់នៅយើងកុំធ្វេសប្រហែសត្រូវតែបំរើគាត់ឲ្យបានល្អមានបច្ច័យលុយកាក់តិចតួចយើងជូនគាត់ប្របាច់ប្របោចខ្លួនឯងនឹងជូនគាត់តងគាត់មានជីវិតរស់នៅនឹងជូនគាត់ឲ្យបានសុខបានបរិបូរណ៍ហូបចុកគ្រប់គ្រាន់បងឥឡូវនេះអនុថែខ្ញុំកណាឆ្ងល់ថែមតិចទៅទៀតពីព្រោះថាអនុថែនឹងអធិប្បាយស្រាយបំភ្លឺមកច្បាស់លាស់អញ្ចឹងខ្ញុំកណាមិនចង់ឈប់ទេសួរបន្ថែមតិចទៀតថាបណ្ដាបច្ច័យទាំងឡាយ4ហ្នឹងតើយើងគួរប្រគេនបែបណាខ្លះអនុថែសូមវិសាចនីបច្ច័យទាំងឡាយ4ហ្នឹងវាចែកការប្រគេនជា2របស់កឡងពងកអាហ្នឹងយើងត្រូវប្រគេនឲ្យត្រឹមត្រូវតាមហត្ថបាសរបស់កឡងពងកមានចង្ហាន់បិណ្ឌបាតនិងភេសជ្ជៈអាហ្នឹងយើងចូលឲ្យត្រឹមត្រូវតាមហត្ថបាសមកវាមានអង្គ5ទី1គេហៅថាមជ្ឈិមសៈបរិសាសៈឧចារណៈមតាំងហោតេរបស់នឹងរមមទៅវ័យកដាលលើករួចមិនមែនចង់និយាយថាយាយតានឹងលើករួចទេវ័យកដាលលើករួចយាយអាចចូលប្រគេនបានហើយក៏ប៉ុន្តែអភិហារោបញ្ញាយតិរបស់នឹងត្រូវបង្អោនដើម្បីប្រគេនមានន័យថាយើងអោនខ្លួនឲ្យបន្ទន់ខ្លួនបន្តិចហ៎អូយបង្អោនដើម្បីប្រគេនឯទី3ហត្ថបាសោបញ្ញាយតិប្រកបនៅក្នុងហត្ថបាសហត្ថបាសនឹងនៅក្នុងបដិកហនសិក្ខាបទថាអត្តតយហត្ថបាសោភិក្ខុប្រធានវសេនវេទិតាពោបណ្ឌិតក៏បីជ្រាបថាហត្ថបាសនៃការប្រគេនគឺ3ហត្ថដោយកន្លះខៃចុះមកនៅមហត្ថនៅ2ហត្ថមួយចំអាមដោយភិក្ខុជាប្រធាន2ហត្ថមួយចំអាមរាប់ភិក្ខុជាប្រធានអស់មហត្ថនៅសល់ចន្លោះពីមុខភិក្ខុនិងមហត្ថមួយចំអាមអញ្ចឹងញោមចំណាំទុកថាការចូលប្រគេនធ្វើយ៉ាងណាឲ្យបានចម្ងាយមហត្ថមួយចំអាមពីមុខលោក បានប្រគេនបានតែឆ្ងាយពីនឹងលោកឆាន់ទៅមានទោសដែរមានទោសមានអាបត្តិដូចតែរបស់លួចគេដែរបើអញ្ចឹងទេពីមុខលោកនឹងឲ្យបានមកហាត់មកចំអាមហើយបើចូលកាន់តែចិត្តកាន់តែល្អប៉ុន្តែកុំឲ្យប៉ះលោកខ្លាចឆ្លងប៉ោះហើយបើអញ្ចឹងទេចូលកាន់តែចិត្តកាន់តែល្អហើយបើលោកឈរគិតពីកែងជើងលោកមកពីហាត់មកចំអាមអញ្ចឹងបើយើងនិយាយដោយខ្លីថាគិតតែចន្លោះពីមុខលោកមកហាត់មកចំអាមប្រគេនបានហើយហើយបើលោកសឹងគិតពីផ្នែកខាងក្រោយនឹងមកក៏អាចប្រគេនបានដែរលោកសឹងគិតពីផ្នែកទីបំផុតមកលោកសឹងក៏ដោយលោកគង់ក៏ដោយអានឹងហាត់តបាសនៃការប្រគេនណាញោមហើយមួយទៀតគេហៅថាតិរិឆានកតោវាមនុស្សសោវាទេវោវាតិរិឆានកតោវាទេតិមនុស្សក្តីទេវតាក្តីសត្វតិរិឆានក្តីឲ្យតែប្រគេនយើងអាចទទួលឆានបានឯចំណែកអានិសង្សអង្គទី5គេហៅថាតាំងបណៈភិក្ខុកាយេនវាកាយបដិវត្តេនវាបដកណ្ហាតិចំណែកខាងភិក្ខុលោកទទួលដោយកាយក៏បានទទួលដោយវត្ថុជាប់នឹងកាយក៏បានទទួលដោយកាយលោកយកដៃចាប់កាន់អានឹងទទួលដោយកាយហើយទទួលដោយវត្ថុជាប់នឹងកាយបើលោកកាន់ផ្លិតលោកយកផ្លិតទទួលបើលោកកាន់ស្លាបព្រាលោកយកស្លាបព្រាទទួលបើលោកកាន់ចានខាងមុខលោកយកចានខាងមុខទទួលក៏បានដែររបស់ជាប់នឹងកាយតូចបំផុតប្រប៉ិនមួយជុលធំបំផុតប្រប៉ិនកូនក្រែកូនក្រែដែលលោកគង់កើតហើយគេដាក់ចង្ហាន់នៅលើកូនក្រែហ្នឹងគេប្រគេនលោកយកខ្លួនទទួលក៏បានដែរអានឹងវត្ថុដែលជាប់នឹងកាយហើយពេលដែលយើងប្រគេនអញ្ចឹងទៅឲ្យត្រឹមត្រូវអញ្ចឹងទៅលោកឆាន់ក៏មិនមានទោសដែរឲ្យតែបានប្រគេនណាញោមអញ្ចឹងបានវាមានគេសម្លមហូបអាហារខ្លះទៅគេប្របាក់ប្រគេនលោកច្រើនពេកប្របាក់លោចុះលោឡើងអញ្ចឹងទៅគេខិតឲ្យចិត្តមកគេរៀបឲ្យជាប់ជាប់គ្នាគេប្រគេននៅខាងមុខដល់តែលោកកាន់ខាងមុខហើយគេប្រគេនតទៀតលោកប្របាក់លោដៃទៅកាន់លោកយកអាមុខហ្នឹងទៅរុញឲ្យប៉ះបាទថាលោកទទួលដោយវត្ថុជាប់នឹងកាយអ្នកដែលមិនយល់ចេះថាអូយធ្វើចឹងមិនត្រូវទេអត់ដល់លោកទទួលផ្ទាល់តាមពិតការទទួលមានពីរបែបនឹងទទួលដោយវត្ថុជាប់នឹងកាយក៏បានដែរចឹងបានជាចាស់ចាស់និយមថាដាក់ឲ្យជាប់គ្នាសំណុកដល់យើងប្រគេនតែមុខចឹងជាប់ទៅយើងរុញឲ្យទាំងអស់ទៅវាប៉ះគ្នាឈ្មោះថាលោកទទួលបានអាទាំងអស់ហ្នឹងឯងចេះឲ្យទៅវ័យកដាលលើករួចហើយទៅដល់តែលោកប្រគេនទទួលប្រគេនរួចហើយអ្នកខ្លះថាអូកុំឲ្យប៉ះតែប៉ះដាច់វិញវាមិនមែនទេញោមបើប្រគេនឲ្យប៉ះដាច់វិញអញ្ចឹងឯងព្រះអង្គសំដែងនៅកពីណានៅសភៅណានគរណាប្រពភិក្ខុអង្គណាថាឲ្យច្បាស់មកមើលដល់អសួរដេញដល់មិនដែលឃើញកពីច្បាស់ទេឮតែគេថាយ៉ែឮគេថាអញ្ចឹងអាត្មាថាអើប្រគេនវត្តធ្វើកត់ប្រគេនលោកហើយទៅប៉ះកត់លោកមកវិញត្រូវតែប្រគេនលោកវិញណាហើយធ្វើពហិប្រគេនលោកហើយមកវិញត្រូវតែប្រគេនពហិវិញយើងទៅឡើងប៉ះហើយមិនស្រួលទៅប្រគេនដីលោកហើយទៅជន់ដីវត្តនឹងទៀតវាមិនមែនដល់ថ្នាក់នឹងឯណាហើយអញ្ចឹងដែលដាច់ប្រគេនវិញនឹងវាមាន7ទី1លោកប្រគេនទទួលប្រគេនភិក្ខុសង្ឃឲ្យតែភិក្ខុទទួលតែមួយអង្គអង្គណាក៏ឆាន់បានដែរមិនមែនចាំអង្គនេះតលអង្គនេះទទួលអង្គនោះតលអង្គនោះទទួលទទួលតែមួយអង្គអង្គដតីមកឆាន់ក៏បានដែរមិនបាច់ប្រគេនទៀតទេអញ្ចឹងបានជាសាលាធម្មវិន័យពេលប្រឡងទៅមានលោកច្រើនអង្គដល់រាប់រយអង្គណាអ្នកខ្លះគាត់មិនយល់ប្របាក់ចូលប្រគេនណាច្រើនពេកបើយើងប្របាក់អញ្ចឹងយើងយកលោកតែ2 3អង្គទៅប្រគេនសិនប្រមូលអីវ៉ាន់នឹងមកប្រគេនលោកឲ្យទាំងអស់ឲ្យលោកទទួលហើយជួយរៀបមួយសាទៀតវាយអាកាំងមើងលោកឡើងទៅឆាន់មិនបាច់ប្រគេនទៀតទេពីព្រោះវាអត់ដាច់ប្រគេនទេអាហ្នឹងក្នុងវិន័យមែនទែនញោមហើយទី1លោកទទួលទៅនឹងលោកសកុតឧបមាដែរហ្នឹងមិនមែនតែនេះឧបមាថាប្រគ្រូមហាថែអញ្ចឹងទៅចុះលោកទទួលប្រគេនហើយលោកសកុតបាត់អញ្ចឹងចង្ហាន់ហ្នឹងលោកដតីមកឆាន់អត់បានទេតោះតែគេប្រគេនម្ដងទៀតហើយទី2លោកទទួលហើយលោកคล้ายទៅជាស្រីឧបមាថាប្រគ្រូមហាថែនលោកចេះប្រែកាឡាទៅជាស្រីអញ្ចឹងណាហើយលោកទទួលហើយចង្ហាន់ហ្នឹងលោកដតីមកឆាន់ក៏អត់បានទាំងខ្លួនឯងក៏ឆាន់អត់បានដែរតោះគេប្រគេនមួយសាទៀតឯទី3លោកទទួលហើយហ្នឹងលោកទៅចូលលទ្ធិគេចូលលទ្ធិពួកនិក្រុនចូលសាសនាគេអាហ្នឹងវាដាច់ចង្ហាន់ហ្នឹងអស់ហើយតោះប្រគេនមួយសាទៀតឯទី4ហ្នឹងចោលតដើមយកទៅឧបមាតែប្រគេនចុះប្រគេនឡើងទៅស្រាប់តែមានឆ្មាមកពំត្រីអាំងមួយរត់ទៅដល់តែឆ្មាមកពំយាយនោះដេញវាយម៉ាំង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 អូសយកត្រីអាំងហ្នឹងបានវិញយកមកដាក់ដដែលអូអាហ្នឹងឆាន់បានទេតោះប្រគេនមួយសាទៀតឬមួយក៏ក្មេងណាវាលពឹសមកយកចេកហ្នឹងទៅហ៎ហើយយកចេកលោកធ្វើអីដដើមយកមកដាក់វិញក៏ប្រគេនអត់ក៏ឆាន់អត់បានទេតោះប្រគេនមួយសាទៀតអាហ្នឹងចោលដដើមយកទៅឯចំណែកខាងទី5ហ្នឹងគឺថាលោកឲ្យទៅគេលោកឲ្យទៅគេណាញោមពេលដែលលោកឲ្យទៅគេអាហ្នឹងអត់បានដែរលោកឲ្យទៅគេឧបមាថា ឲ្យញាតិញោមឡើងទៅលើកត់ទៅលោកយកបង្អែមនំនែកអីមកដាក់ទទួលញោមស្រាប់ញោមថាអូខ្ញុំកណាហូបបាយរួចហើយអត់ហូបទេបើមិនហូបទេប្រគិនលោកវិញមិនលោកឆាន់បានបើមិនប្រគិនទេរបស់ហ្នឹងយកវិញអត់កើតទេទឹកសុទ្ធទឹកអីទឹកតែភេសជ្ជៈអីក៏ដោយយកមកដាក់ទទួលភ្ញៀវទទួលញោមញោមហើយបើញោមគាត់មិនហូបទេប្រគិនលោកវិញទៅអាហ្នឹងឲ្យទៅគេហើយមួយទៀតលោកដាច់អាល័យខ្លួនឯងលោកដាច់អាល័យខ្លួនឯងណាញោមស្រាប់តែឆាន់ឆាន់មើលទៅកើតទេបោះចោលគប់ចោលជូរពេកស្វាយនឹងជូរពេកគប់ចោលដល់ទៅពេលរកអីមិនបានទៅរើសយកមកអារបស់នឹងវិញអត់បានទេតើគេប្រគិនម្ដងទៀតអញ្ចឹងគ្រាន់តែយើងជួយប៉ះជួយប្រខិតអត់បាច់ចាំភ័យទេព្រោះមានម្ចាស់បុណ្យខ្លះគាត់ភ័យគាត់ភ័យអង្គុយគាត់ថាអើយអញលឺអាចារ្យនោះថាប្រគិនលោកហើយក៏មកឲ្យប៉ះតែប៉ះតលប្រគិនទៀតហើយអញអត់បានប្រគិនទៀតអញអត់បានបុណ្យទេគ្រាន់តែរឿងប៉ុណ្ណឹងធ្វើឲ្យមុខគាត់សងោតលែងសបាយធ្វើបុណ្យអស់មកកណោរឿងសងោតលែងសបាយដោយសារតែរឿងពាក្យប៉ុណ្ណឹងញោមឃើញដែរអញ្ចឹងហើយញោមតាំងចិត្តឲ្យបានច្បាស់ថាបើយើងមិនមានចេតនាលួចទេវាអត់តាន់ដាច់ទេគ្រាន់តែប៉ះគ្រាន់តែជួយប្រខិតដូចជាវិសាខាណោះលោកម្ចាស់អានេះត្រូវនឹងនេះត្រូវនោះអីចឹងទៅជួយប្រខិតបានអញ្ចឹងបច្ច័យ4ហ្នឹងចែកជា2មួយបែបប្រគិនផ្ទាល់អាហ្នឹងរបស់ណាដែលកន្លងពងកណាញោមលក្ខណៈពិសេសមួយទៀតអញ្ចេះក្នុងកពីវិន័យណាញោមវិន័យវណ្ណនាលោកមានបញ្ជាក់ថាបើយើងរែកទឹកថ្នោតកំពុងរែកធ្ងន់ហើយចង់ប្រគេនលោកវាពិបាកឈប់ពិបាកដាក់ទៅតែដាក់ទៅវាអាដួលកំពង់វាអាលំអញ្ចឹងឈរក្នុងហត្ថបាសបង្អោនខ្លួនដេគុណដោះយកពីកំពង់ដោះយកបាតឆានបានគេប្រគេនដែរហ្នឹងគេប្រគេនតាមបែបកលៈទេសៈហ្នឹងវាអញ្ចឹងអ្នកទូលពោតទូលធ្ងន់ពេកក្នុងល្អីដាក់ពិបាកពេកផ្អៀងបន្តិចដេគុណនិមន្តយកដេគុណនិមន្តយកមកតបយកមកតបបានកុំយកលើសអត់បានទេអញ្ចឹងយកបានឆាន់បានទៀតលោកនៅលបងមួយខាងយើងនៅមួយខាងមានរនាំងអញ្ចឹងមិនដឹងធ្វើម៉េចប្រគេនដល់ហើយមានតែបោះឲ្យវាធ្លាក់មកចំអញ្ចេះអញ្ចឹងយើងឈរទៅចម្ងាយបែរហាត់តបោះហើយប៉ុន្តែយើងបោះទៅលើឲ្យវាធ្លាក់ចំលោកអាហ្នឹងកលៈទេសៈមួយចំនួនអាចប្រគេនអញ្ចឹងបានទៀតផងណោះចឹងអត់បញ្ហាទេអាហ្នឹងរបស់ដែលកន្លងពងករីឯរបស់មិនកន្លងពងករបស់កន្លងពងកមានបណ្ឌបាតហើយនឹងមានគិលានភេសជ្ជៈឯរបស់ដែលមិនកន្លងពងកមានសពុតស្បង់ស្បៃត្រៃជីពនិងគ្រឿងសេនាសនៈដូចជាកាទេលខ្នើយភួយមុងអាហ្នឹងមិនបាច់ចាំប្រគិនផ្ទាល់តាមហត្ថបាសទេនិយាយតែមាត់ក៏បានដែរប្រគិនតែវាចាក៏បានដែរគុណនិមន្តយកឧបមាលោកទៅលេងផ្ទះមិនបាច់ចាំចុះមកយកសែងចដើប្រគិនលោកឯងវត្តលោកលីទៅវត្តបាត់ខានចុះគ្រាន់តែរតនានិគុណនិមន្តឡើងក៏បានដែរហើយខ្នើយកទេលអីចឹងមិនបាច់ចាំចូលប្រគិនខ្នើយចូលប្រគិនផ្តិលចូលប្រគិនស្លាបព្រារបស់ណាដែលលោកមិនលេបកន្លងឯងគ្រាន់តែប្រាប់ទៅនិគុណមុនយកទៅខ្នើយហ្នឹងលោកយកបានហើយអង្គណាមដឹងឯងប៉ះប្រគ្រូកងរៃប្រគិនខ្នើយយកខ្នើយប្រគិនកទេលយកកទេលទៅលេងផ្ទះទៅប្រគិនយកឯទាំងអស់ហ្នឹងស្រួលណាចឹងហើយយើងប្រយ័ត្នដែរប៉ុន្តែរបស់មិនកន្លងពងកហ្នឹងដូចជាសភៅដូចជាប៊ិចអីចឹងញោមប្រគេនត្រឹមត្រូវតាមហត្ថបាសក៏ដោយមិនត្រឹមត្រូវក៏ដោយថាតែមាត់ក៏ដោយក៏លោកយកបានអត់ទោសដែរប៉ុន្តែគេប្រយ័ត្នអាកន្លងពងកអាហ្នឹងការប្រគេនខ្ញុំកណាគ្រាន់តែរៀបរាប់ប៉ុណ្ណឹងយាយតាក៏ប្រហែលជាគាត់មិនជាឆ្ងល់ហើយដែរព្រោះគាត់អ្នករៀនអ្នកសូត្រចេះវិន័យច្បាស់លាស់ហើយប្រគុណម្ចាស់ឆ្លើយទៅបើខ្វះបំពេញឲ្យកំពុងញាត់ឲ្យណែនមិនបាច់គៀសមាត់ទេហើយបើលើសច្រាប់ចេញឲ្យផងសូមជ្រាបសាធុជ្រាបហើយច្បាស់ទេញោមច្បាស់ហ៎បើអាត្មាយល់គិតថាញោមប្រកាសជាយល់ច្រើនហើយប្រហែលជាធ្លាប់សិក្សាច្រើនប៉ុន្តែគ្រាន់អនុថែសំដែងអញ្ចឹងទៅបានជាប់នៅតាមខ្សែវីដេអូក្មេងៗខ្លះដែលមិនដឹងអញ្ចឹងទៅបានមើលតាមអាខ្សែវីដេអូហ្នឹងយល់ថាអូប្រគិនចេះត្រូវថាប្រគិនហើយត្រូវតែប៉ះវិញបានអត់អីទេហើយដល់តលអនុថែឧបមាថាតលប្រគិនមកអាត្មាសកុតអីណានោះទៀតញោមអាត្មាមិនឡើរួញពវៀនលើថាបើសិនជាសកុតអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើសិនជាទៅតាមអាការៈ7ហ្នឹងអាហ្នឹងដាច់ប្រគេនហើយអញ្ចឹងញោមណាដែលអញ្ជើញទៅវត្តអីប្រជុំបិណ្ឌចូលឆ្នាំអីឃើញចង្ហាន់លោកពូពាសអត់មានរបៀបរបបអីចូលរៀបញោមបានបុណ្យកុសលច្រើនអត់មានដាច់អត់មានអីទេបើបានបុណ្យកុសលណាឲ្យតែយើងរៀបចំឲ្យមានរបៀបរៀបរយអញ្ចឹងល្អតែម្ដងហើយអញ្ចឹងស្អែកហ្នឹងត្រូវប្រគេនចង្ហាន់លោកទៀតដែរម្ចាស់ទានប្រធានបុណ្យអញ្ចឹងត្រូវចូលឲ្យគៀកបើថាលោកអម្ចាស់ឃើញតាមមិនទាន់គៀកទេបខំគាត់ឲ្យចូលរៀងគៀកបន្តិចបើដើម្បីឲ្យត្រូវទៅតាមហត្ថបាសលោកយកទៅប្រើទៅមិនមានទោសកាលណាយើងប្រគេនអត់ត្រូវយើងយកទៅប្រើប្រាស់យកទៅឆាន់ស្មើនឹងលោកឆាន់ល្ងាចត្រូវអាបត្តិបាចិត្តយៈណាញោមស្មើនឹងលោកឆាន់ល្ងាចដែរអញ្ចឹងហើយត្រូវប្រយ័ត្នប្រយែងរឿងការប្រគេនចង្ហាន់ចំពោះលោកនឹងឯង ឥឡូវរបៀបរបបនៃការប្រគេនក្តីនៃការបែងចែកសន្តានទ្រង់ទ្រាយបុណ្យបច្ច័យ4អីហ្នឹងខ្ញុំកណាជ្រួតជ្រាបហើយអនុថែក៏ប៉ុន្តែនៅឆ្ងល់បន្ថែមទៀតដែរអនុថែឆ្ងល់មួយទៀតថាចុះកូនប្រុសស្រីលោកយាយលោកតាអ៊ំពូមីងទាំងអស់ដែលរួបរួមគ្នាប្រារព្ធធ្វើកម្មវិធីបុណ្យបច្ច័យ4ដ៏ធំមហិមាយ៉ាងនេះតើបានបុណ្យបានអានិសង្សរបៀបណាខ្លះដែរទៅអនុថែសូមវិសាចនីអរប្រគុណណាស់ប្រគុណម្ចាស់ដ៏ចម្រើនបកែមែនសួររហូតអញ្ចឹងខ្ញុំបករណាមុននឹងឆ្លើយសង្ឃឹមថាសំណួរនេះជាសំណួរចុងក្រោយឯងបើអញ្ចឹងវាធូរស្បើយអាការភ័យបន្តិចបើតាមជើងលេខប្រហែលជាចប់អាត្មាណាញោមណាប្រហែលជាមួយសំណួរនឹងចុងក្រោយបើអញ្ចឹងកាលពីតាំងងារដំបូងហ្នឹងអាត្មាថាបើមានចម្ងល់សូមសួរលោកវិញឯចាហើយបើសិនជាអាត្មាមិនសួរវវលោកនោះថាទៅនេះគុណនេះលោកអង្គនេះថាសួរឯងវិញមិនឃើញសួរសោះឯងកំពុងតែចង់ឆ្លើយផងនោះហើយកាលបានសួរឯងវវទៅមានតាណាកាន់លោកទៅគលូខឹងប្រកែប្រកាន់ដល់អាត្មាព្រោះតាំងងារសុំសួរហើយមិនព្រមសួរគេហើយអញ្ចឹងគ្រាន់តែសួរគម្រប់ទៅក៏មកតែខ្ញុំកណាមិនសួរអីណាចឹងមុននឹងឆ្លើយសុំសួរកូនសំណួរ2 3សំណួរទេប្រគុណម្ចាស់ខ្ញុំកណាសួរសំណួរទី1ថាអទេសស្រុកណាបបានឆ្ងាយជាងគេសូមនិមន្តឆ្លើយនៅឆ្ងល់អទេសណាមកវិញនោះអទេសស្រុកណាបឆ្ងាយចេះតែថាញោមមែនទេមែនកំពុងឆ្នាំងទេអទេសពេញបបានឆ្ងាយជាងព្រឹកជាងគេអនុថែវាមិនដែលពេញមានអទេសហើយញោមទេសអទេសពេញមែនអត់អូគាត់ថាអត់ទេអើយអទេសបណោញោមថាញោមថាពងឆ្នាំងប្រគុណម្ចាស់ខ្ញុំកណាសួរមួយទៀតនៅស្រុកហ្នឹងគេនិយមធ្វើអាក្អមដីហ្នឹងណាក្អមឆ្នាំងដីតាក្អមហ្នឹងគេធ្វើធ្វើអីសូមនិមន្តឆ្លើយ គាត់អញ្ចឹងក៏ឆ្ងល់ ក្អមដីហ្នឹងមានគេណាគេធ្វើឆាន់គេធ្វើយកទៅប្រើថែដាក់អីប្រើអញ្ចឹងទៅណារៀនជ្រាប អត់ត្រូវទេបើប្រើមិនមែនដឹកឆ្លងខេត្តទេគេធ្វើលក់បើប្រើយ៉ាងម៉េចដាក់ទេសដឹកឆ្លងខេត្តអត់ធ្វើអីគេធ្វើលក់ហើយបានជាដាក់ទេសដឹកមកវែងនោះហើយចុះឆ្នាំងដីអាមាត់ធំធំនឹងគេធ្វើធ្វើអីដែរហ្នឹង អាមាត់ធំអានោះគេប្រើដោយសារប្រើអន់បានដឹកយកមកលក់ហ្នឹង ឥឡូវ ហ្នឹងអាឆ្នាំងធំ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 មិន អាធំចេះប៉ុណ្ណេះមានក្របពីលើ ក្របពីលើបើឆ្លើយជាប់ផ្ទះ ដូចជាអីញោម មានកណាដាក់ផ្ទះគ្រាន់តែទៅសួរសោះតែចោលគេ អាក្រប ធំធំហ្នឹងអាហ្នឹង បើនៅ នៅស្រុកកណា គេថា ជាក្អមញោមគេប្រើអមគេប្រើខ្លាធំធំហ្នឹង គេហៅ គេហៅតែឆ្នាំធំហ្នឹង អា អា អាក្អម អមហ្នឹងគេដាក់ទឹកដល់ពេលឆ្នាំហ្នឹងគេដាំទឹក ដាំទឹក ដាំទឹកក្តៅក៏ដាំឆ្នាំអីចឹងទៅ នឹងជា ពិ ពិសេស សេស ច្រើន ដាំ ដាំ ទឹក ទឹក ក្តៅ ក្តៅ ណាខែ នៅខាងស្រុកកណាគេដាំទឹកត្រជាក់ដាំទៅគង់នៅវាក្តៅហើយបើគេដាំទឹកក្តៅដាំឲ្យត្រជាក់វិញក៏មិនដាំយកស្អី មែន មែនមិនទៅច្រើន គេដាំទឹកត្រជាក់ទៅគង់ឲ្យក្តៅហើយហើយឆ្ងល់បន្តិចទៀតចុះស្រុកហ្នឹងគេងូតទឹកអីងូតឯណាដែរ ងូតទលេ ទលេ ទលេ ទលេព្រំ ហើយចុះបើយាយចាស់ចាស់ឆ្ងាយពីទលេធ្វើម៉េចដែរ ចាស់ចាស់ក៏ទៅបានបានចៅចៅចៅគេតដាក់ពីទៅនោះទៅពីពីហ្នឹងណា ខុសកំពង់ស្ពឺយើងកំពង់ស្ពឺយើងងូតទឹកក្រៅពីងហើយស្រុកលោកគេងូតទឹកក្នុងពីងចំណេញដែរតើមានអីចំណេញដែរតើញោមដល់ដាក់តែមកពីងងូតតម្រាំដល់មួយខែនោះគេអើមើលបងតែអំបិលចូលដាំទឹកត្រីបានហ្មងអចម្លែកទេណាគុណណាស្រុកហ្នឹងហើយខ្ញុំកណាសួរបន្តិចទៀតស្លឹកអីថ្លៃជាងគេ ស្លឹក ថ្លៃថ្លៃជាងគេ ស្លឹកម្លូ ម្លូ ស្លឹកម្លូមកស្លឹកប៉ុន្មាន អាហ្នឹង អាហ្នឹង តស៊ូ ត យាយ ស៊ូជាយើងបានដែរ យោ យោ ស្លឹក ស្លឹកម្លូ ថ្លៃ ថ្លៃបានដែរយោ អត់ បានបានអត់អត់ ឲ្យចុះស្អីថ្លៃជាងស្លឹកម្លូទៀត ថ្លៃជាង ថ្លៃ ស្លឹ ជា កម្លូ ងស្លឹកម្លូ ណ៎យំ ណ តាម យំតាម ស្លឹកជា ស្លឹកជា ស្លឹកតិចហើយស្អីចាប់បានមើលមិនឃើញ ចាប់ ចាប់ បាន បានមើលឃើញ ហើយចាប់ ហើយ បាន ចាប់បានទៅមើលទៅឃើញឃើញទៅ ចាប់បានមើលមិនឃើញស្អី ថ្លៃ ថ្លៃ យកមើល មើលមើលឃើញចាំមកចាប់បានចាប់បានមើលឃើញអី ចាប់ ចាប់បានមើលមិនឃើញ ចាប់ ចា បាន ប់បាន មើល មើលឃើញ ខ្មៅ ខ្មៅត្រូវអត់ អត់ត្រូវទេព្រោះខ្មោចមើលឃើញអាចារ្យភ្លុកចាប់បានមើលឃើញ អូ អឺហើយទៅមកស្លាប់ស្លាប់ព្រាមព្រាមយើងមើលឃើញចាប់បានបើខ្មៅស្លាប់ដែលស្លាប់យូរហើយយើងមើលអត់ឃើញទេ បើខ្មៅ បើខ្មៅត្រូវនេះសូមឆ្លើយជាថា ស្លឹក ស្លាប់ តិច ជាហើយអត់ ស្លឹកតិចត្រូវចាប់បានមើលអត់ឃើញខ្ញុំចាប់មើលស្លឹកតិចចាប់បានមើលមិនឃើញមែនអីចឹងស្លឹកតិចចាប់បានមើលមិនឃើញស្លឹកតិចមានតម្លៃជាងគេអី ចុះ ចុះ សាច់អី សាច់អីមានតម្លៃជាងគេ សាច់គោ សាច់គូ ធ្លាប់ទៅលក់សាច់គោពីហ្នឹងខ្ញុំដឹង គេ ចេះគូតគូញោមយោយោតាមមកមកគេតាម ចុះសាច់អីថ្លៃជាងសាច់គោទៀត សាច់ សាច់សាច់ជាសាច់ទៀតទៀត មើលមក មើលដល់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 លោកសាច់ឡាយលើដៃញោម ឆ្លងតាមប្រយ៉ងបន្ទុកសូន្យ អូយ អូយញោមមិនដែរលោកសាច់ផងឥឡូវលោកតែសួរសាច់អីថ្លៃជាងគេណោះអូលើឃើញហើយ សាច់ សា ខាង ច់ខា តឡ ងតឡងថ្លៃថ្លៃ ត្រូវអី ត្រូវឲ្យខុសអានេះខែ អូប្រហែលជាលោកធ្លាប់មានអាត្មាវាមិនដែលមានមិនដែលដឹងទេសាច់បងថ្លៃថ្លៃជាងគេអីចូលលឹះសាច់បងថ្លៃទៀតសាច់អី លើ លឹងទីនឹងទីអត់ទីអត់នេះញោម ហើយតែគេ អត់ទៅឡានតឡងអូតែទៅថ្លៃថ្លៃហើយសាច់បងថ្លៃ ដែលឃើញ តែគេថាបងស្អាតថ្លៃទាំងអស់ ឥឡូវ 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 ឥឡូវអាខែឲ្យវាឲ្យលឿ សា ន ច់បងថ្លៃនឹងទៀតសាច់អីណោះដូចជារោមឃើញអូសាកស្លោយអណ្ដាតអនុថែត្រូវអីខុស ចាត់ទុកថានៅម្ដុំសិនប្រគិនរង្វាន់ពីក្រុមហ៊ុនដាបចុះសាច់អីថោកជាងគេ ថោកជាងគេអាសាច់យាវយាវ ចុះថោកជាងអាសាច់យាវនឹងទៀត អស់ទៅមកយាវហ្នឹងយាវហ្នឹងអាហ្នឹងអាសាច់ក្រោយគេអាថោកជាងអាយាវហ្នឹងទៀតស្អីណោះអត់មានឃើញញោមណាដែលលក់សាច់លើកដៃឆ្លើយជួយហ្នឹងទេអញ្ចឹងសូមឆ្លើយថាឲ្យថោកជាងអាយាវហ្នឹងទៀតសូមឆ្លើយថាអណ្ដាតដែរអានោះខែត្រូវឲ្យខុស អរគុណណាស់ប្រគិនពរអាយុ200ឆ្នាំសូមឲ្យប្រគុណម្ចាស់បានកើតជាតិណាណាមានរូបឆោមលោមពណ៌សង្ហាស្អាតដូចជាតិនឹងទៀត សាធុសាធុសាធុ ឬក៏ស្អាតជាងនឹងទៀតហើយសំឡេងបរោះឈ្មោះក៏ល្បីហើយមិនបាច់ចាំញោមញាតិពុទ្ធបរិស័ទសាច់ដែលថ្លៃជាងគេគឺសាច់អណ្ដាតពុទ្ធបរិស័ទសាច់ដែលថ្លៃជាងគេគឺសាច់អណ្ដាតថៅកែមួយប្រើអាបាវឲ្យទៅទិញសាច់អាថ្លៃជាងគេអាបាវទិញមកអណ្ដាតស្អែកមើលឲ្យទិញអាសាច់ណាថោកជាងគេអណ្ដាតទៀតណែអាបាវមិនក៏ទិញអាថ្លៃក៏អណ្ដាតអាថោកជាងគេក៏អណ្ដាតអញ្ចឹងហ៎វាអាម៉េចលោកនាយអណ្ដាតថ្លៃក៏អណ្ដាតដែរថោកក៏អណ្ដាតដែរព្រោះអណ្ដាតមនុស្សយើងនឹងបើកាលណាយកមកពោលពាក្យធរពាក្យពិរោះភាសាដឹងគុណម៉ែឪពោលពាក្យពិរោះមនុស្សនឹងវាថ្លៃថ្លៃដោយសារមាត់អណ្ដាតមានតម្លៃណាស់សូម្បីធម៌ព្រះអង្គប្រេតពៀនទៅជាង2000ឆ្នាំហើយប៉ុន្តែធម៌ហ្នឹងតាំងពីមិនទាន់មានកុំព្យូទ័រមិនទាន់មានសត្រាគេចាំតាមអណ្ដាតមកពូលពូលតតគ្នាតាមអណ្ដាតមកបានមកនេះចាយឲ្យសត្រាផុតពីចាយសត្រាមកវាយអាដាក់ពីលោកអង្គលេខផុតមកទៀតយកមកវាយម៉ាស៊ីនកុំព្យូទ័រទៀតអញ្ចឹងវាចេញមកផ្សព្វផ្សាយជូនញោមញាតិតាមអណ្ដាតសូត្រធម៌ព្រះពូលធម៌ព្រះដោយសារអណ្ដាតយកមកប្រើឲ្យមានតម្លៃវាមានតម្លៃប៉ុន្តែបើយកវាទៅគេបចោគេអាហ្នឹងវាបានថោកខ្លួនឯងដែរអញ្ចឹងអណ្ដាតនឹងជាអាចកន្លងបានសុខទុក្ខផងពីព្រោះតែអណ្ដាតអ្នកល្ងងយកបេះដូងធ្វើអណ្ដាតអ្នកឆ្លាតយកអណ្ដាតធ្វើបេះដូងអានៀតបាក់ក៏យកអានៀតជួសបើពាក្យសម្ដីហួសវាអត់អីជួសទេ សម្ដីសជាតិមយាទសតកូលសម្ដីសជាតិមយាទសពូជសម្ដីជាឯកលេខជាតួអសរជាត្រីអញ្ចឹងអណ្ដាតយើងហ្នឹងវាអាចកន្លោះឲ្យបានសុកសុកអាចឲ្យបានទុកទុកអញ្ចឹងសាច់ថ្លៃជាងគេអណ្ដាតបានជាញោមញាតពុទ្ធបរិស័ទយកអណ្ដាតមកសូត្រធម៌ឯស្លឹកដែលថ្លៃជាងគេណោះគឺស្លឹកត្រចៀកញោមលក់ដល់គេឲ្យ200ដុល្លារលក់អត់300កាត់ស្អែកលក់អត់400កាត់ឥឡូវអរេអាត្មាឲ្យប្រមាណកុំកាត់ទេព្រោះមហាខែសួរលោកលោកកាត់មកទេបើអញ្ចឹងយើងគ្រាន់តែតម្លៃជាសកលហ្នឹងយើងមិនហ៊ានកាត់ត្រចៀកលក់ទេប៉ុន្តែត្រចៀកដែលវាមានតម្លៃជាងនឹងទៅទៀតណាមនុស្សខ្លាចជាអ្នកប្រាជ្ញជាបណ្ឌិតបានដោយសារត្រចៀកដោយសារស្ដាប់ម៉ែស្ដាប់ឪស្ដាប់គ្រូពន្យល់មនុស្សអាចខ្លាចជាអ្នកចេះដឹងបានដោយសារត្រចៀកកូនខ្លាចជាកូនល្អបានដោយសារត្រចៀកមនុស្សខ្លាចជាអ្នកប្រាជ្ញមនុស្សទៅឋានសួគ៌បានដោយសារត្រចៀកមនុស្សទៅនិព្វានបានដោយសារត្រចៀកមនុស្សត្រាស់ដឹងជាពុទ្ធដោយសារត្រចៀកធ្លាប់សមបនិស្ស័យនៃការស្ដាប់ធម៌មកអញ្ចឹងលោកកំពុងតែបញ្ចេញបុណ្យតាមផ្លូវដាតញោមញាតកំពុងតែធ្វើបុណ្យតាមផ្លូវត្រចៀកដោយសារត្រចៀកនឹងយើងស្ដាប់ធម៌យល់ចេះដឹងហើយបានជាយើងធ្វើបុណ្យនឹងកើតប្របណ្ណានៃអញ្ចឹងត្រចៀកពិតជាមានតម្លៃមែនអញ្ចឹងណាចឹងតិចមានតម្លៃណាស់ប្រគុណម្ចាស់ប្រគ្រូភ្នំកងរៃដីកងឆ្នាំងបកាយឆ្លើយណាបើបកាយឆ្លើយចឹងទេទោះបារមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិក្នុងលោកថែអាសាការពារប្រគុណម្ចាស់អង្គហ្នឹងមិនបាច់ឲ្យបួសរហូតទេបួសតែម្ដងហ្នឹងបានហើយប៉ុន្តែកុំសឹករល់រាល់អាជីពអត់ដាច់ពុំដាក់ទៅឆាប់លពៀនណាញោមហើយម្ចាស់ទៅមិនចាប់បបួលគ្នាឆ្លាស់រូបចម្លាស់មួយលើភ្នំកងរៃថ្វាយគុំតំណងដែរណាណាញោមញាតពុទ្ធបរិស័ទអានិសង្សនៃអ្នកធ្វើបច្ច័យ4កូនចៅចែកជាពីរផ្នែកមួយផ្នែកអានិសង្សកតញ្ញូកូនចៅដែលនឹកដល់មេដាបៃតាចាស់ចាស់ជូនបាយទឹកនំចំណីសពុតសើអាវស្បៃបច្ច័យដោយកាក់ប្រាក់កាសដល់ម៉ែដល់ឪជាអានិសង្សកតញ្ញូហើយរមែងអាត្មាមកបងស្ដាប់ខ្ញុំដាក់លធម៌មករមែងបានសុខបានចម្រើនទៅទីកន្លែងណាទេវតាថែអាសាការពារគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយោតៈហើយមួយទៀតនោះកូនចៅនឹងទៅរកទទួលទានមានបានទេវតាថ្វាយគុំពីលើអ្នកណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាក្នុងបារាថាទៅជានាំឲ្យវិនាសហើយក្នុងមង្គលលោកថាមេតាបិតឧបដ្ឋានងអេតាមមង្គលមុតតមងណាទំនុកបំរុងមេដាបៃតាលោកឯងជាមង្គលដល់ដំជាមហាស្នេហ៍តកែអត់ទៅទីកន្លែងណាដោះស្រាយសบายចិត្តរកជាមួយជើងចំណេញចូលអត់មានចេញជារៀងរាល់ថ្ងៃបានសុខពេកក្រៃទេវតាប្រសិទ្ធពរជ័យរហូតតទៅនឹងអានិសង្សកតញ្ញូបាននៅលំអបាននៅប្រយោជន៍អីច្រើនប៉ុន្តែយើងរៀបរាប់សង្ខេបទៅចុះហើយអានិសង្សបច្ច័យ4អ្នកណាបានអាបានដាំពូជបច្ច័យ4រមែងបានអានិសង្សបច្ច័យ4គឺបានរបស់4 4មុខនឹងគ្រប់ជាតិដាំពូជជ័យវរៈកើតឡើងសបោដោយសម្ពុតខោអាវសាវស្បៃពណ៌សម្បុរគេក៏ស្រស់ស្អាតល្អមានសម្ពុតខោអាវស្លៀកពាក់បើយើងមិនបានដាំពូជជ័យវរៈបច្ច័យទេដល់តែយើងស្លាប់ទៅកម្មងសត្វទេវិភជតិយតិទាំងហើយណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងបែងចែកសត្វឲ្យថ្លៃថ្នូរនឹងខ្ពស់ទៀតវាពិនិត្យមើលថាអើយាយនឹងដាំពូជស្លៀកពាក់ទៀតអីអត់អូបើដាំពូជគេរុញទៅកើតកន្លែងចេះស្លៀកពាក់មានពណ៌សម្បុរល្អដល់គេមើលទៅអើគាត់មិនបានដាំពូជស្លៀកពាក់ទេគេរុញទៅកើតកន្លែងមិនចេះស្លៀកកើតមកអ្នកខ្លះជើង2អ្នកខ្លះជើង4អ្នកខ្លះមានស្លាបអ្នកខ្លះមានកតុយយ៉ែហើយបើអញ្ចឹងទេនៅនឹងឯងញោមយកសពុតខោអាវហូលប្រមួងទៅដាក់ឲ្យវាស្លៀកវាអត់ស្លៀកទេបានដល់ពួកគោក្បីឆ្កែឆ្មាជ្រូកមន់ទានឹងវាអត់បានដាំពូជស្លៀកពីមុនមកវាទៅកើតកន្លែងមិនចេះស្លៀកអញ្ចឹងទៅហើយដល់ញោមដាំពូជបណ្ឌបាតតបច្ច័យអនាគតតទៅមុខធ្វើឲ្យញោមសបោចង្ហាន់បណ្ឌបាតទៅទីកន្លែងណាក៏មិនចេះអត់បាយកម្លាំងកាយក៏មាំមួនល្អហើយបើមិនបានដាំពូជទេក៏យើងអត់ចេះហូបបាយនឹងវិលកំណើតទៅហូបស្មៅទៅហូបឆ្អឹងទៅហូបដង្កូវទៅហូបដីទៅហូបអីវិញចឹងទៅចឹងបានគេដាំពូជគ្រឿងបច្ច័យ4នឹងដើម្បីឲ្យយើងនឹងបានហូបបាយនឹងរហូតហើយមួយទៀតណានាដាំពូជសេនាសនៈរមែងមានផ្ទះធំទំនំខ្ពស់ទីកន្លែងវាមានឋានមានក្រែមានកទីលខ្នើយភួយមុងទូតុកតាំងរនាំងវាំងននកៅអីរបស់ប្រើប្រាស់មិនខ្វះដីក៏ច្រើនកន្លែងអីចឹងទៅដោយសារអានិសង្សសេនាសនៈ ហើយដល់តែយើងមិនបានដាំពូជសេនាសនៈទេអនាគតទៅវាក្រវាខ្វះខាតអស់តែផ្ទះនៅជ្រកកោនមិនសូវមានបានសបោសបាយគេណាណាដាំពូជកលិនភេសជ្ជៈហ្នឹងដូចវិសាខាអញ្ចឹងចំណាស់ហើយហ្នឹងនៅតែអង្គុយជាមួយចៅក្រមុំច្រឡំគ្នាហើយអាយុ120នោះនៅច្រឡំចៅហើយចំណែកយើងសពថ្ងៃនេះមិនបាច់120ទេតែ100គត់នឹងគ្មានពីណាច្រឡំចៅទេហើយក៏មានដែរញោមអាយុ100អង្គុយជាមួយចៅក្រមុំច្រឡំគ្នាអីអត់អាត្មាថាដូចជាអត់ទេបើអង្គុយជាមួយចៅបើចៅមិនគ្រាទេបើផ្ងាក្រោយទៅមុខឥឡូវហើយវិសាខាអាយុ100ហើយនឹងអង្គុយជាមួយចៅនៅច្រឡំណាអានឹងរូបល្អមិនទៅមានជំងឺអាពាធមកពីនាងចូលចិត្តប្រគេនភេសជ្ជៈប្រគេនថ្នាំដាំពូជថ្នាំទុកហើយដល់អាណាមិនសូវដាំពូជថ្នាំទេអាយុ20 30មិនទាន់នេះអស់រាប់លានដោយសារតែរឿងបងថ្លៃពេទ្យទេចេះវះនឹងប្រមាណថ្នៃទេហើយចឹងឈឺច្រើនជាងគេចឹងទៅហើយចឹងបានជាអ្នកដាំពូជបច្ច័យ4នឹងឯងរមែងបានរបស់4 4នឹងគ្រប់មុខទាំងអស់ញោមញាតិពុទ្ធបរិស័ទទាំងឡាយអានិសង្សនឹងនឹងឧទ្ទិសដល់បពការីជនយើងបានទៀតមេត្តាបៃតាដូនតាម៉ាកងចឹកចែសោហៀទាអ៊ីពេកើដែលចែកឋានទៅខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទុយទួតតាលាយលាដែលស្លាប់ទៅនោះនឹងទទួលកុសលផលបុណ្យយើងបានសោយសម្បត្តិទឹកឲ្យឲ្យពរដល់យើងជាកូនចៅរត់ទទួលទានមានបានកើតកាលមានគុំតិចតិជុំរហូតតទៅនេះអានិសង្សនៃបុណ្យដែលធ្វើក្នុងថ្ងៃនេះមិនបានតែញោមទេបានទាំងភ្ញៀវកិត្តិយសបានទាំងលោកអាចារ្យបានទាំងអ្នកជើងជាក្រានជើងឆ្នាំងចុងភៅចិត្តបន្លែផ្លែឈើលាងចានលាងឆ្នាំងលាងប៉ាន់លាងពេងចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកបងបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជាវិយវចៈអ្នករត់តុបបំរើភ្ញៀវខ្វល់ខ្វាយក្រាលអាសនៈរៀបចំថ្វាយប្រសង់រៀបចំទៀនធូបបាយសីបរិយមលូស្លាអាចារ្យដូនជីទាំងអស់សុទ្ធតែបានបន់ទាំងអ្នកមានយានជំនិះដឹកតាំងពីស៊ីក្លូម៉ូតូឡុងវិតាសាវ៉ាស៊ុយស៊ូគីកាមរីតូយតាលិចស៊ីយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកដូនជីដឹកប្រសង់ទៅមកក៏បានបន់បានអានិសង្សកាត់ថ្លៃប៉ាន់ប្រមាណមិនបានដែរទាំងអ្នកថតរូបទាំងអ្នកថតវីដេអូទាំងអ្នកមេក្រូទាំងអ្នកកាមេរ៉ាទាំងអ្នកធំបាអាសាកន្ត្រឹមកន្ត្រាក់ញាក់កន្ត្រាក់អារម្មណ៍ត្រំដីពិនពីតអានិតកងស្គរត្រចបៃខ្មោះខំដេញដំប្រគុំផ្លំកោតហើយបើគេចេះចោះថ្លៃចូលបនត្រេកអរនឹងបនខ្លះគេបានបនដែរអញ្ចឹងណានឹងបានអានិសង្សនឹងច្រើនរៀបរាប់មិនអស់ទេប្រគុណម្ចាស់បើកឲ្យប្រគុណម្ចាស់សួរមកសេរីទៀតចោះសួរអីសួរទៅបើក1ម៉ោងទៀតប៉ុន្តែសួរឲ្យឆ្លើយខ្លួនព្រះអង្គមកខ្ញុំកណាថ្វាយអង្គមទៅមុនសូមជ្រាបសាធុជ្រាបហើយព្រោះណាស់ចង់ទៅសួរថែមទៀតប៉ុន្តែមើលទៅមុខនោះបាសខ្ពស់សបើមកញោមណោះពមានរូងមានហ្វាមានអីទៀតណោះច្រើនណាស់លបៃលបាំសម្រាប់លេងកំដរបន្ទាប់អំពីចប់ទេសនាទៅប្រហែលជាចាប់ផ្ដើមហើយអញ្ចឹងការសម្ដែងធម៌ទេសនាប៉ុណ្ណឹងទៅចុះបើមានពេលចាំជួបថ្ងៃក្រោយទៀតណាញោមអញ្ចឹងក្នុងឱកាសនេះមុននឹងបញ្ចប់ខ្ញុំគណៈអាត្មាភាពទាំងពីរអង្គហ្នឹងសូមលាលែងតំណែងហើយព្រោះអញ្ចឹងការថ្លាថ្លែងសម្ដែងធម៌ទេសនាមកប៉ុណ្ណេះអាយ៉ាងធម្មទេសនារីពធទេសនាទ្វីហេអមហេហេគឺខ្ញុំគណៈអាត្មាភាពទាំងពីរអង្គទេសីតាបានសម្ដែងរួចមកហើយនិទ្ធិតាសមត្តាសន្មតថាចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង